Hello and very good afternoon to everyone. Welcome to our online talk series. This is Shahid Karim. I'm a postdoctoral fellow at the Education University of Hong Kong. To facilitate our communication, as usual, today two of our colleagues from Cambodia, Mr. Sok Sok Hom and Neek, will be helping us to translate our talk today. សាយ័ន្តសួស្តីអស់លោកស្រីទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ការជជែកហើយក៏នឹងសិក្ខាសាលាជាសេរីសម្រាប់ការរួមកុមារតូចនៅក្នុងពេលនេះហើយពេលនេះគឺយើងមានដុកទ័រសាហ៊ីតការីមដែលគាត់ជាថ្នាក់ក្រោយបណ្ឌិតផ្នែករួមកុមារតូចហើយគាត់នឹងចូលមកស្រុកស្រួលនៅក្នុងកម្មវិធីនេះហើយដោយមានខ្ញុំសុខសុខុមហើយនឹងកញ្ញាលេងលង្កិចជាអ្នកសម្របសម្រួលក្នុងការបកប្រែនៅក្នុងកម្មវិធីនេះផងដែរបាទ Thank you, Sokom. What we are bringing to you today is under the project called Cambodia Early Childhood Education Project. សិក្ខាសាលារបស់យើងនៅថ្ងៃនេះគឺក្រោមការគ្រប់គ្រងរបស់គម្រោងការអប់រំកុមារតូចសម្រាប់ប្រទេសកម្ពុជាបាទ And the main purpose of these online talks and workshops is to share the knowledge and experiences with our Cambodian stakeholders or the practitioners working in the field of early childhood education in Cambodia. ហើយគោលបំណងនៅក្នុងសិក្ខាសាលាឬក៏ការជជែកគ្នាតាមរយៈអនឡាញនេះគឺយើងមានគោលបំណងដើម្បីចែករំលែកនៅចំណេះដឹងនិងបទពិសោធន៍មួយចំនួនទៅដល់លោកស្រីដែលមានជាប់ពាក់ព័ន្ធក្នុងការអនុវត្តមានន័យថាមានទូនាទីអនុវត្តក្នុងការអប់រំកុមារតូចនៅក្នុងប្រទេសកម្ពុជាបាទ Let me introduce our today's speaker, Dr. Cheung Kwing Sam. ថ្ងៃនេះគឺយើងមានវាគ្មិនកិត្តិយសរបស់យើងមួយរូបគឺ Dr. Cheung Kwing Sam. Dr. Sam is an associate professor and assistant head teaching in the Department of Early Childhood Education at the Education University of Hong Kong. Dr. Sam គឺជាសាស្ត្រាចារ្យហើយក៏ជាប្រធានផ្នែកដឹកនាំសាស្ត្រាចារ្យនៅក្នុងការនៅក្នុងផ្នែកអប់រំកុមារតូចនៅក្នុងសាកលវិទ្យាល័យហុងកុងផងដែរ He obtained his PhD, MPhil and BSSC from the Chinese University of Hong Kong. Dr. គាត់ទទួលបានសញ្ញាបត្របណ្ឌិតនៅក្នុងផ្នែកកុមារតូចហ្នឹងនៅក្នុងសាកលវិទ្យាល័យហុងកុង Dr. Sam's research focuses on numeracy development. ហើយផ្នែកដែល Dr. Sam គាត់បានដោតទៅលើថ្នាក់បណ្ឌិតរបស់គាត់ហ្នឹងគឺផ្ដោតទៅលើការស្វែងរកឬក៏ការអភិវឌ្ឍផ្នែកគណិតវិទ្យាការរៀនលេខនៅកម្រិតមត្តេយ្យបាទ Socio-emotional development, quality of the home environment and teacher education. ហើយមួយទៀតគឺភ្ជាប់ជាមួយនឹងការអប់រំចិត្តសង្គមហើយនឹងគុណភាពនៃការអប់រំកុមារតូចនៅផ្ទះដែលជាផ្នែកមួយនៃការសិក្សាស្រាវជ្រាវរបស់គាត់ផងដែរ Dr. Sam has won several internal and external research awards and has led numerous research studies as a principal investigator or co-investigator. ហើយ Dr. Sam គាត់បានសរសេរជាអត្ថបទ journal ជាច្រើនដែលពាក់ព័ន្ធជាមួយនឹងការអប់រំកុមារតូចតែផ្ដោតទៅលើកូរ៉េគណិតហ្នឹងនៅកម្រិតមត្តេយ្យហ្នឹងហើយក៏មានសរសេរជាអត្ថបទផ្សេងៗជាច្រើនទៀតដែលផ្សារភ្ជាប់ជាមួយនឹងការអប់រំកុមារតូចហ្នឹងបាទ He has published his scholarly work extensively in many international journals. ហើយក៏គាត់បានបោះពុម្ពផ្សាយច្រើន channel ផងដែរទៅតាម online ក្តីឬក៏ទៅតាមរោងពុម្ពអីផ្សេងៗក្តី He has also presented his research at international conferences. ហើយក៏លោកធ្លាប់បានធ្វើបទបង្ហាញអំពីលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់លោកផងដែរនៅក្នុងសិក្ខាសាលា
ឬក៏សន្និសីទជាលក្ខណៈអន្តរជាតិបាទ As a member, Dr. Sam serves on at least 3 editorial boards and reviews research papers in at least 15 international journals. ហើយលោកក៏បានចូលរួមធ្វើការសិក្សាស្រាវជ្រាវជាមួយស្ថាប័នផ្សេងហើយក៏បានបោះពុម្ពជាលក្ខណៈអន្តរជាតិបោះផ្សាយជាលក្ខណៈអន្តរជាតិយ៉ាងហោចណាស់ក៏15ផងដែរបាទ He also offers his professional services to different public and private institutions. ហើយក៏លោកធ្លាប់មានបទពិសោធន៍ធ្វើការនៅក្នុងស្ថាប័នរដ្ឋហើយនិងស្ថាប័នឯកជនជាច្រើនផងដែរ Without further ado, please join me in welcoming our today's speaker, Dr. Sam. ចឹងកុំឲ្យខាតពេលយូរយើងទាំងអស់គ្នាសូមស្វាគមន៍ Dr. Sam ដើម្បីគាត់ចាប់ផ្ដើមធ្វើបង្ហាញរបស់គាត់បាទ Dr. Sam, this floor is yours. Thank you very much. It's really nice to meet all of you here. ជំរាបសួរលោកស្រីទាំងអស់គ្នាហើយខ្ញុំរីករាយខ្លាំងដែលបានជួបលោកស្រីបាទលោកស្រីមួយចំនួនដែលបានបើកកាមេរ៉ាឲ្យដោះអាវហ្នឹងសូមជួយបិទផងបាទ Yeah, my presentation topic today is promoting young children's maths learning, issues and strategies. ហើយធានបទនៃការបង្ហាញរបស់ខ្ញុំថ្ងៃនេះគឺដល់ទៅលើការលើកកម្ពស់ការរៀនសូត្រផ្នែកគណិតវិទ្យារបស់កុមារតូចនៅកម្រិតមត្តេយ្យហើយយើងផ្ដោតទៅលើបញ្ហាហើយនិងយុទ្ធសាស្ត្របាទ My presentation will be divided into 4 parts. ការជជែករបស់គាត់ឬក៏មេតិកានៃការជជែករបស់គាត់នេះនឹងបែងចែកទៅ4ផ្នែកបាទ First, I will talk with you some myths about early maths development. ចំណុចទី1គឺយើងនឹងជម្រាបជូនឲ្យលោកស្រីនៅហៅថា ជាលក្ខណៈទេវកថាដែលផ្ដោតទៅលើការអប់រំកុមារតូចឬក៏ការអភិវឌ្ឍកុមារតូចដែលផ្ដោតទៅលើគណិតវិទ្យា Next, I will discuss the role played by elders' beliefs, attitudes, and practices in children's early maths outcomes. ចំណុចទី2គឺគាត់នឹងផ្ដោតទៅលើតួនាទីនិងជំនឿរបស់មនុស្សធំអេរិយាបថហើយនឹងការអនុវត្តនៅក្នុងការរៀនសូត្រគណិតវិទ្យាសម្រាប់កុមារតូច Then, I will talk about some errors that are commonly made by young children when they are learning maths. ហើយចំណុចមួយទៀតគឺយើងនឹងអាចនិយាយពីចំណុចមួយដែលផ្ដោតលើកំហុសទូទៅដែលធ្វើឡើងដោយកុមារតូចក្នុងការរៀនគណិតវិទ្យានេះ Last but not least, I will introduce to you some effective strategies to help young children learn about maths better. ហើយចំណុចចុងក្រោយគឺគាត់នឹងសូមផ្ដល់ជាហៅថាយុទ្ធសាស្ត្រដែលមានប្រសិទ្ធភាពដែលគាត់បានសិក្សាស្រាវជ្រាវរកឃើញហ្នឹងដើម្បីជួយឲ្យកុមារតូចបានរៀនគណិតវិទ្យាហ្នឹងប្រកបដោយភាពជោគជ័យ To start with, I would like to ask all of you a question. អញ្ចឹង slide បន្ទាប់នេះគឺគាត់នឹងសួរសំណួរឲ្យលោកស្រីមួយចំនួនបាទ So the question is here. So which of the following materials can best promote young children's maths learning? អញ្ចឹងសំណួរទី1គឺផ្ដោតទៅលើថាយើងគិតទាំងអស់គ្នាទៅថាតើយើងប្រើឧបករណ៍ឬក៏សម្ភារៈអីខ្លះដែលអាចជួយលើកកម្ពស់ការរៀនសូត្ររបស់កុមារតូចហ្នឹងក្នុងការរៀនសូត្រនៅមុខវិជ្ជាគណិតវិទ្យានេះបាទ The first one is some flashcards with numbers. ទី1គឺយើងអាចប្រើជាកាតដែលមានជារូបភាពចំនួនហ្នឹងហើយនឹងលេខនៅពីលើតែម្ដងបាទ The second one is a board game that involves the use of money. ទី2គឺពាក់ព័ន្ធនឹងល្បែងមួយដែលជាល្បែងផ្សារភ្ជាប់ជាមួយនឹងរូបភាពផ្លែឈើហ្នឹងហើយនឹងផ្សារភ្ជាប់ជាមួយនឹងការទិញផ្លែឈើហ្នឹងដែលមានប្រើជាចំនួន The third one is maths worksheets. ទី3គឺជាសង្កត់កិច្ចការដែលផ្សារភ្ជាប់ជាមួយនឹងគណិតវិទ្យាបាទ
The last one, the fourth one, will be some blocks that can let children to count and compare quantities. ខ្ញុំអ្នកគ្រូដែលបើចូលថ្មីហ្នឹងជួយបិទបញ្ញូតផងបាទមើលបញ្ញូតខ្លួនឯងផងហើយបិទកាមេរ៉ាផងបាទចំណុចទី4គឺផ្ដោតទៅលើសម្ភារៈជាដុំឈើដើម្បីឲ្យកុមារអាចលេងហើយនឹងរៀនសូត្រតាមរបៀបគណិតវិទ្យាបានបាទ So which one do you think can best promote young children's maths learning? អញ្ចឹងគាត់ចង់សួរថាតើសម្ភារៈទាំង4នេះមួយណាដែលលោកលោកស្រីគិតថាអាចបង្រៀនកុមារទៅឆាប់ចេះគណិតវិទ្យាហ្នឹងបាទជួយប្រាប់គាត់មួយមើលបាទ So you can type the numbers now in the chat box if you like. លោកស្រីអាចសរសេរលេខមកនៅក្នុង chat box បាទលេខជាភាសាអីដែរ I'm happy to see that many of you are answering my questions. Some say flashcards, some say blocks. គាត់សប្បាយចិត្តមែនទែនដែលលោកស្រីបានឆ្លើយនឹងសំណួររបស់គាត់ហើយយើងមានអ្នកខ្លះគឺអាចឆ្លើយថាទី1គឺកាតទី2អាចអ្នកខ្លះអាចឆ្លើយជាដុំ block ដុំឈើបាទ Actually, there is no right or wrong answer, but the choice that you make represents your views of maths learning. សំណួរចម្លើយដែលឆ្លើយនេះគឺលេខប៉ុន្មានគឺអត់មានត្រូវក៏អត់មានខុសដែរក៏ប៉ុន្តែអ្វីដែលជាចម្លើយហ្នឹងគឺវាអាចឆ្លុះបញ្ចាំងទៅទស្សនវិស័យរបស់លោកស្រីក្នុងការរៀនគណិតវិទ្យាបាទ And different materials may have different kinds of effects on children's maths outcomes. ហើយយើងដឹងថាសម្ភារៈខុសគ្នាក៏វាអាចធ្វើឲ្យកុមារហ្នឹងមានសមត្ថភាពឬក៏មានលទ្ធផលនៃការសិក្សាគណិតវិទ្យាហ្នឹងចេញមកខុសគ្នាផងដែរ I will share with you my views bit by bit today. ខ្ញុំនឹងចែករំលែករបស់លោកស្រីម្ដងមួយចំណុចនៅថ្ងៃនេះបាទ So let's talk about the myths about early maths development. អញ្ចឹងយើងទៅចែកនៅភាពគេហៅថាការរៀនសូត្រគណិតវិទ្យាឬក៏ការអភិវឌ្ឍផ្នែកគណិតវិទ្យានេះថាជាផុសតាងបាទ So the first myth, do you think it is true, it is correct or incorrect? Early maths learning is simple and thus unimportant. អញ្ចឹងមាន clear មួយគឺគេបញ្ជាក់មកថាការរៀនសូត្រគណិតវិទ្យានៅកម្រិតដំបូងនេះគឺវាមានលក្ខណៈថាជាសាមញ្ញឬក៏ធម្មតាមែនតើហើយវាមិនទៅជាមានលក្ខណៈសំខាន់ផងដែរតើលោកស្រីយល់យ៉ាងម៉េចដែរបាទ Some people think that it is not important to learn maths in early years because the concepts learned are very easy. មានមនុស្សមួយចំនួនគឺបានលើកឡើងថាការរៀនគណិតវិទ្យានៅកម្រិតមត្តេយ្យនេះគឺវាមិនសូវសំខាន់ទេដោយសារគំនិតឬក៏របៀបរៀនឬគំនិតនៃការរៀនហ្នឹងវាមើលទៅវាមានលក្ខណៈងាយស្រួលមែនតើ However, existing research studies show that early maths learning plays a very important role in future maths outcomes. ប៉ុន្តែអ្នកសិក្សាស្រាវជ្រាវគឺបានរកឃើញថាការរៀនគណិតវិទ្យានៅកម្រិតដំបូងនេះគឺវាមានលក្ខណៈសំខាន់បំផុតមែនទែនសម្រាប់កុមារដើម្បីជាយានក្នុងការទៅរៀនសូត្រមុខវិជ្ជាគណិតវិទ្យាហ្នឹងនៅពេលអនាគត First, if a child has good early maths competence, it set a good foundation for them to learn more complicated concepts. នេះគឺជាឆាតមួយដែលផ្ដោតទៅលើបើសិនជាកុមារគឺគាត់មានសមត្ថភាពគណិតវិទ្យានៅកម្រិតដំបូងគឺវាអាចជួយឲ្យកុមារហ្នឹងវាមានមូលដ្ឋានគ្រឹះសម្រាប់ដោះស្រាយបញ្ហាឬក៏អាចរៀនប្រឆាំងបានថាហ៊ានឆ្លងកាត់នៅបញ្ហាណាដែលមានភាពស្មុគស្មាញលំបាកនៅពេលដែលគេធំទៅ For example, if they know the answers of 1 plus 3 very quickly, when they solve two-digit addition problems, it may be easier for them. ហើយក៏អាចលើកឧទាហរណ៍គាត់លើកជាឧទាហរណ៍អាចដកលេខបូកលេខអីបានឡើងយ៉ាងរហ័សយ៉ាងលឿនមែនតើហើយក៏អាចធ្វើការដោះស្រាយបញ្ហាផ្សេងៗហ្នឹងបានលឿនផងដែរ Moreover, when they have good early math skills,
they will become more confident to learn more complicated maths concepts. ចំណុចទី2គឺបន្ថែមពីលើកំណត់ខាងលើហ្នឹងគឺប្រសិនបើជាកុមារគាត់មានសមត្ថភាពមូលដ្ឋានគណិតវិទ្យានៅកម្រិតដំបូងហ្នឹងគឺគាត់នឹងអាចគេថាមានជំនឿចិត្តឬក៏ទុកចិត្តលើខ្លួនឯងក្នុងការរៀនសូត្ររៀនគណិតវិទ្យានៅថ្នាក់ធំហ្នឹងដែលគណិតវិទ្យាខ្លះគឺមានភាពស្មុគស្មាញមែនតើប៉ុន្តែគឺពួកគេនឹងមានជំនឿចិត្តខ្លួនឯងក្នុងការរៀនសូត្រមុខវិជ្ជានេះតែម្ដង Meanwhile, if the child has positive attitudes towards maths in the early years, there are also some benefits. ចំណុចក្រោមពណ៌ខៀវទី2ហ្នឹងប្រសិនបើជាកុមារគាត់មានគេហៅថាកប្បកិរិយាវិជ្ជមានក្នុងការទទួលយកគណិតវិទ្យានៅកម្រិតដំបូងនេះឆ្លងកាត់នៅគណិតវិទ្យានៅកម្រិតដំបូងនេះពួកគេនឹងទទួលបានអារម្មណ៍គេថាលើកទឹកចិត្តខ្លួនឯងក្នុងការធ្វើលំហាត់គណិតវិទ្យាក៏ដូចជារៀនអំពីគំនិតដែលខ្ពស់ចង់និយាយថាហ៊ានឆ្លងកាត់ទៅលើអ្វីដែលគោលគំនិតឬក៏គោលវិធីអីផ្សេងដែលមានលក្ខណៈជាខ្ពស់អញ្ចឹងណាបាទ They are more motivated to practice more about maths and learn more difficult concepts. នឹងនេះដែលគាត់បានជម្រាបជូននេះគឺគាត់នឹងអាចមានការលើកទឹកចិត្តចេញពីក្នុងខ្លួនតែម្ដងដើម្បីរៀនសូត្រគណិតវិទ្យាហើយក៏អាចរៀននៅគំនិតដែលលំបាកឬក៏គំនិតដែលមានគេថាទស្សនវិជ្ជាដែលជ្រៅដាក់ផងដែរ So early maths learning is very important, and both parents and teachers play an important role in children's early maths outcomes. I'm sorry, can you? Yeah, so early maths learning is very important, and both parents and teachers need to try their best to promote children's early maths learning. ចឹងសរុបសេចក្តីមកគឺការរៀនគណិតវិទ្យានៅកម្រិតដំបូងនេះគឺមានសារៈសំខាន់មែនទែនដូច្នេះទាំងគ្រូទាំងមាតាបិតាគឺយើងគួរតែរកវិធីសាស្ត្រឬក៏ជួយជំរុញកុមារគាំទ្រកុមារធ្វើយ៉ាងណាដើម្បីឲ្យគេមានសមត្ថភាពគណិតវិទ្យានៅកម្រិតដំបូងនេះកើតឡើងបាន The second myth is early maths learning is equal to learning to read numbers and count. Do you agree? Type 1 for agree and type 2 for disagree. ចឹងឃ្លាទី2គឺគេនិយាយថាការរៀនសូត្រគណិតវិទ្យានៅកម្រិតដំបូងនេះវាស្មើនឹងការរៀនអានអក្សរសំទោសរៀនអានលេខហើយនឹងរៀនរាប់លេខអញ្ចឹងលោកស្រីយល់ស្របនៅកម្រិតនេះផងដែរឬក៏អត់បើសិនជាលោកស្រីយល់ស្របកុំសូមវាយចូលនៅក្នុង chat box លេខ1ហើយបើសិនជាលោកស្រីមិនយល់ស្របទេសូមវាយលេខ2បាន Okay, so I noticed that many of you think that maths learning involves learning to read numbers and count. ចឹងគាត់សន្និដ្ឋានបានថាក្រុមគ្រូជាច្រើនគឺបានវាយលេខ1បានន័យថាលោកស្រីយល់ស្របថាការរៀនគណិតវិទ្យាដំបូងវាអាចស្មើនឹងការរៀនអានលេខឬក៏រៀនរាប់លេខនេះឯងបាទ However, we need to remember that early maths learning is more than that. អញ្ចឹងគាត់សូមបញ្ជាក់ទៅលោកស្រីវិញថាការរៀនសូត្រគណិតវិទ្យានៅកម្រិតមត្តេយ្យគឺមិនមែនរៀនតែរាប់លេខនិងរៀនរាប់ចំនួននេះទេគឺវាមានអីច្រើនជាងនឹងទៀតបាទ Early maths learning consists of many different topics. ការរៀនសូត្រគណិតវិទ្យាឬក៏បរិយាគណិតនៅកម្រិតមត្តេយ្យសិក្សាហ្នឹងគឺវាអាចមានប្រធានបទជាច្រើន Examples include numbers and operations, about patterns, okay. About geometry, measurement, and data analysis. ចឹងលោកស្រីជួយចងចាំផងថាវាមិនមែនគណិតវិទ្យានៅមត្តេយ្យហ្នឹងវាមិនមែនគ្រាន់តែរៀនរាប់លេខទេបាទវាមានទី1គឺវាមានប្រធានបទផ្ដោតទៅលើចំនួនហើយនឹងដំណើរការហើយទី2វាអាចជាមួយនឹង
តម្រង់រូបរាងឬក៏តួនាទីឬក៏ពេជ្រគណិតនៅក្នុងនឹងដែរចំណុចទី3គឺផ្ដោតទៅលើ geometry ហ្នឹងគឺផ្ដោតទៅលើធរណីមាត្រគឺមានរាងធរណីមាត្រនៅក្នុងនឹងដែរហើយទី4គឺពាក់ព័ន្ធនឹង measurement បានន័យថាពាក់ព័ន្ធនឹងការវាស់វែងគឺមានថ្លឹងឬក៏មានទម្ងន់ស្រាលធ្ងន់អីនៅក្នុងនឹងដែរហើយចុងក្រោយគឺផ្ដោតទៅលើធានបទជាការវិភាគទិន្នន័យ data analysis បាទ I will now explain to you what children can learn under each topic. ហើយគាត់នឹងប្រាប់បញ្ជាក់អស់លោកស្រីនៅចំណុចមួយថាតើកុមារនឹងរៀនសូត្រពីអ្វីខ្លះតាមចំណុចមួយហ្នឹង First, let's talk about numbers and operations. So what is the meaning of numerals? ចឹងទី1គឺផ្ដោតទៅលើចំនួនហើយលេខហើយនឹងការដំណើរការដែលមានអត្ថន័យថាវាជាចំនួនហើយយើងមើលរូបភាពទៅបាទ What does 5 mean? អញ្ចឹងគាត់ចង់និយាយថាសួរសំណួរថាតើចំនួនលេខ5ហ្នឹងមានន័យថាម៉េចបាទ Indeed, 5 has different meanings. First, it can mean 5 objects. ចឹង5ហ្នឹងលេខ5ហ្នឹងគឺវាមានអត្ថន័យពីរផ្សេងគ្នាទី1គឺរូបភាពទី1គឺបានន័យថាវត្ថុ5បាទយើងអាចកំណត់ថាវត្ថុ5 okay. Second, it can just a symbol. Let's say bus route number 5. ចំណុចទី2គឺផ្ដោតទៅលើសញ្ញាដែលអាចផ្សារភ្ជាប់ទៅជាមួយនឹងខ្សែរថយន្តហ្នឹងគឺមានលេខ5បាទ 5 here is a label only and it does not carry any numerical meaning. Sorry. 5 here 5 is a label and it does not have any numerical meaning. អញ្ចឹងលេខ5នៅទីនេះវាគឺជាថា label បានន័យថាវាជាលេខធម្មតាវាអត់មានសម្គាល់វាជាស្លាកសញ្ញាសំទោសវាជាស្លាកសញ្ញាវាអត់សម្គាល់ទៅលើលេខទេបាទ Lastly, 5 can means the fifth one in the position in a line. ចំណុចទី3គឺបានន័យថា5នៅក្នុងលេខរៀងទី3នេះបានន័យថាគឺជាលេខរៀងទី5បានន័យថាយើងច្អល់នៅរូបមនុស្សលេខរៀងទី5នៅក្នុងបន្ទាត់រូបភាពមនុស្សនេះបាទ So when you teach children about numbers and numerals, have you introduced to children all these meaning of numerals? អញ្ចឹងលោកស្រីនៅពេលដែលយើងបរៀនលេខ5ហ្នឹងទៅកុមារតែលោកស្រីឲ្យនិយមន័យលេខ5ហ្នឹងទៅដូចអ្វីដែលគាត់បានបង្ហាញទេទី1គឺ5 object បានន័យថាវត្ថុវាមាន5ហើយនឹងមួយទៀតគឺស្លាកសញ្ញាលេខ5នៃបាសនៃរថយន្ត bus ហើយនឹងទី3គឺផ្ដោតទៅលើលេខរៀងទី5បាទវាមានអត្ថន័យបែបហ្នឹងបាទ I will talk about the idea of numbers and quantities. ទី2គឺយើងនិយាយអំពីលេខនិងចំនួន Which of the following boxes has or have 3 dots? ចឹងគាត់មានសំណួរមួយសួរថាតើប្រអប់មួយណាដែលមានចំណុច dot ហ្នឹងចំណុចខ្មៅ dot ហ្នឹងចំនួន3 Which of so here you can see that which one has 3 dots? When you look at them carefully, all of them has 3 dots. អញ្ចឹងលោកស្រីមើលខាងក្រោមតើបកមួយណាដែលមានចំណុចខ្មៅចំនួន3ហ្នឹងSo in other words, when you teach children about the concept of 3, you may also let children know that the 3 objects may be in different positions and they are still called 3. ចឹងប្រសិនបើជាលោកស្រីបង្រៀនកុមារអំពីអត្ថន័យនៃលេខ3ហ្នឹងគឺលោកស្រីនឹងអាចនិយាយអំពីថាផ្សារភ្ជាប់ទៅជាមួយនឹង
រូបរាងឬក៏ទម្រង់ផ្សេងដែលមាននៅក្នុងបកនេះផងបានអាចឲ្យកុមារហ្នឹងឆ្លើយចេញបាទ So my next question is, which of the following is four? សំណួរទី2គឺគាត់សួរថាតើរូបភាពមួយណាដែលបញ្ជាក់ពីលេខ4បាទ Here you can see that there are many different representations of four. នៅទីនេះគឺលោកស្រីអាចឃើញពីទម្រង់ឬក៏សញ្ញាណលេខ4ហ្នឹងគឺមានច្រើនបាទខុសៗគ្នា It can refer to four concrete objects. រូបទី1ហ្នឹងគឺអាចផ្សារភ្ជាប់ទៅជាមួយនឹងវត្ថុឬក៏មនុស្សនេះចំនួន4 It can refer to four dogs, which are more abstract. ទី2គឺអាចផ្សារភ្ជាប់ទៅជាមួយនឹង dot បែរថាចំណុចខ្មៅចំនួន4ដែលមានភាពស្តៀងគ្នា And it can refer to the Arabic numeral 4 or the Roman numeral 4. ចំណុចទី3គឺអាចផ្ដោតទៅលើលេខ4ហើយនិងលេខរ៉ូម៉ាំងទី4បាទ So it is important to let children know about different representations of a number. អញ្ចឹងវាមានសារៈសំខាន់មែនទែនដែលឲ្យកុមារអាចយល់អំពីវត្ថុតំណាងឬក៏រូបតំណាងឬក៏សញ្ញាតាងដែលអាចសម្គាល់ថាជាលេខ4បាទ Then let's talk about counting. ចំណុចទីបន្ទាប់គឺយើងអាចនិយាយអំពីរបៀបរាប់លេខ Under counting, children need to know about the concept of one-to-one correspondence. អញ្ចឹងនៅក្នុងការរាប់ចំនួនហ្នឹងគឺកុមារហ្នឹងគឺអាចដឹងអំពីលំដាប់លំដោយពីមួយទៅមួយនេះបាទ They also need to learn about different principles of counting. ហើយក៏គេត្រូវការរៀនអំពីចំណុចគោលជាក់ស្ដែងបានន័យថារបៀបគោលក្នុងការរាប់លេខនេះផងដែរ For example, there are many squirrels here. ចឹងយើងមើលជារូបភាពជាឧទាហរណ៍គឺយើងមានរូបកប្រុកច្រើននៅទីនេះ Let's count the number of squirrels together. ចឹងយើងនឹងរាប់សត្វដូចជាកប្រុកនេះទាំងអស់គ្នាបាទ 1, 2, 3, 4, 5, 6, 7. ចឹងយើងរាប់ពី1 2 3 4 5 6រហូតដល់7ទៅបាទ When I count, you will notice that I will point to one object after reading out a number. ចឹងបន្ទាប់មកគឺគាត់នឹងច្អល់ទៅលេខណាមួយដើម្បីឲ្យកុមារឆ្លើយ This is the idea of one-to-one correspondence. One sound and one number, one object. នេះគឺជាលំដាប់លំដោយពី1ទៅ1នៃការរាប់លេខនេះគឺលេខ1គឺតំណាងឲ្យវត្ថុមួយបាទ Moreover, I need to know the correct sequence of numbers. លើពីនេះទៀតគឺគាត់អាចត្រូវដឹងអំពីបានន័យថាការកែតម្រូវsequence ហ្នឹងបានន័យថាភាពលំដាប់លំដោយហ្នឹងបាទ Finally, I need to know that the last number in the sequence cited, that is 7, represents the total number of objects here. ជាចុងក្រោយគឺនៅពេលដែលយើងរាប់ដល់ចំណុចចុងក្រោយគឺយើងនឹងដឹងថាចំនួនសរុបនៃវត្ថុហ្នឹងគឺមានសរុបទាំងអស់ប្រមាណហើយបាទ So, object counting is not simple for young children, and we need to teach children carefully. ចឹងការរាប់ចំនួនដែលស្របទៅតាមជាមួយនឹងវត្ថុហ្នឹងគឺវាមានលក្ខណៈងាយស្រួលទេសម្រាប់កុមារចឹងគឺគាត់ស្នើសូមឲ្យនៅពេលដែលយើងបង្រៀនកុមារគឺសូមឲ្យបង្រៀនដោយមានការប្រុងប្រយ័ត្នផងដែរបាទ Moreover, under numbers, we need to teach children different things.
បន្ថែមពីលើនេះទៀតនៅក្នុងការរៀនលេខហ្នឹងគឺយើងអាចនឹងបង្រៀនកុមារនិយាយអំពីការបែងចែកបាទ For example, we need to teach children how to read different numbers, how to name different numbers. អញ្ចឹងក៏យើងត្រូវបង្រៀនកុមារអំពីការសង្កល់នៅចំនួនដែលដាក់នៅក្នុងទីតាំងកន្លែងហ្នឹងខុសគ្នាផងដែរ Children should also be able to count forward or backward. ចំណុចទី2គឺកុមារហ្នឹងគឺត្រូវតែអាចរៀនរាប់លេខទៅមុខទៅក្រោយទៅច្រាស់បដ ாய் ហ្នឹងឲ្យមានការស្ទាត់ជំនាញផងដែរ Lastly, children should also be able to identify some missing numbers, such as this one. ចំណុចចុងក្រោយគឺកុមារហ្នឹងគឺត្រូវមានសមត្ថភាពដើម្បីសង្កល់នៅលេខដែលមានគេថាយើងបាត់ប្របាត់នៅក្នុងការរាប់ហ្នឹងផងដែរក្នុងពេលដែលយើងបង្រៀនបាន We also can ask children to compare which number is bigger. ហើយក៏យើងផ្ដោតទៅលើការប្រៀបធៀបចំនួនតូចចំនួនធំនៅក្នុងលេខផងដែរ We can also ask numbers. We can also ask children to tell which group has more objects. ហើយក៏យើងអាចសួរកុមារថាតើក្រុមលេខហ្នឹងគឺមានប្រមាណខ្លះបាទ When teaching addition and subtraction, so this is a wrong example, sorry. So, please. Okay, so for addition and subtraction, we can, children need to know what is the sum of 1 and 2. ចឹងចំណុចមួយទៀតគឺយើងអាចបង្រៀនកុមារអំពីវិធីដកលេខវិធីបូកលេខនិងវិធីដកលេខដែរឧទាហរណ៍ដូចខាងក្រោមថាតើការចំនួនប្រមាណដែលស្មើដែលបានពី1បូកនឹង2បាទ They also need to solve story problems like this. ហើយក៏គេអាចរៀនដោះស្រាយបញ្ហានៅក្នុងចំនួនលេខខាងក្រោមផងដែរ For example, Sam has 2 pencils. Ken has 3 pencils. How many pencils do they have altogether? សំគឺគាត់មានដីខ្មៅដៃ2ដើមហើយ Ken គាត់មានខ្មៅដៃ3ដើមអញ្ចឹងតើខ្មៅដៃដែលពួកគេមានសរុបហ្នឹងមានចំនួនប្រមាណ Here, children need to understand the story and then use maths concepts to solve the problem. ទីនេះគឺកុមារគឺបានរៀនធ្វើស្វែងយល់អំពីដំណើរដើមតងនៃរឿងរ៉ាវហើយក៏គេនឹងបានក៏គេប្រើនៅជំនាញគណិតវិទ្យាដើម្បីដោះស្រាយបញ្ហាឆ្លើយនឹងសំណួរផងដែរ Thus far, you can see that there are many things that we can talk with children when teaching them about numbers and operations. ចឹងយើងឃើញថាចំណុចទាំងអស់ប្រមាណនេះគឺយើងអាចយកទៅបង្រៀនជាមួយនឹងកុមារតូចរបស់យើងបាននៅពេលដែលយើងនិយាយអំពីការរៀនលេខបាទ Then, under patterns, functions, and algebra, we can teach children about classification. That is, we give them a lot of shapes and we want them to classify them into circles and triangles. ចំណុចមួយទៀតគឺយើងរៀនអំពីលំនាំហើយនឹងមុខងារនៃគណិតវិទ្យាបច្ចេកគណិតហ្នឹងហើយយើងអាចរៀនអំពីការបែងចែកធ្វើចំណាត់ថ្នាក់ហើយចំណុចនេះគឺយើងអាចឲ្យតម្រង់ធរណីមាត្រកុមារទៅឲ្យគាត់អាចបែងចែកទៅតាមក្រុមដូចជាក្រុមត្រីកោណក្រុមការ៉េអីចឹងទៅបាទ Children should also learn about matching. For example, children need to know which two should go together here. ចំណុចទី2គឺកុមារអាចរៀនអំពីការគូសភ្ជាប់បានន័យថាការគូសគង
នេះបើយើងនិយាយអំពីក្រិតវិទ្យានៅបន្តិចយើងគេហៅថាពូកងអញ្ចឹងគេអាចមើលទៅថាចំណុចកាតមួយណាដែលដូចមួយណាគឺគេគូបកងគ្នាបាទ Children also need to learn about serialization. For example, how to arrange objects by size, like this. ហើយចំណុចទី3គឺគេអាចរៀបជាគេហៅថាជាសេរីបាទណាថាឲ្យមានតម្រង់ជាសេរីគឺអាចរៀបពីតូចទៅធំឬក៏ពីធំទៅតូចបាទដោយរូបភាពដែលបង្ហាញហ្នឹង Finally, children need to learn about patterning. For example, children need to know what comes next after the triangle. ហើយក៏គេអាចរៀនអំពីលំនាំដែរដូចលោកស្រីឃើញនៅក្នុងរូបហ្នឹងហើយគឺយើងដុំមូ2ត្រីកោណ1ដុំមូ2ត្រីកោណ1អញ្ចឹងគេអាចរៀបលំនាំហ្នឹងឲ្យតាមដូចតាមលំនាំហ្នឹងទៅតាមជាសេរីបាទ In this case, the pattern is AAB AAB. អញ្ចឹងនៅក្នុងករណីនេះគឺយើងអាចសម្គាល់ថាAAB បានន័យថាដូចជាការរាប់ដាក់លំនាំអញ្ចឹង AAB AAB អញ្ចឹងបាទ In some other cases, it can be ABAB or ABC ABC. អញ្ចឹងយើងអាចបដូរទៅជាករណីផ្សេងទៀតក៏បានដែរគឺ AB AB អញ្ចឹងទៅឬក៏ ABC អញ្ចឹងទៅបាទ Under geometry, children need to learn about the names of different 2D shapes. នៅក្នុងផ្នែកធរណីមាត្របានន័យថាទម្រង់ធរណីមាត្រនេះគឺកុមារគឺអាចរៀនអំពីទម្រង់ខុសៗគ្នា2បាទនៅក្នុងរូបភាពនោះដឹងថាជាទម្រង់ធរណីមាត្របាទ They also need to tell the names of some 3D shapes such as these. ហើយក៏គេអាចរៀនខាងលើសំទោសtwo dimension ហ្នឹងបានន័យថាវាជាផ្ទៃទម្រង់ដែលមានរូបភាពជាផ្ទៃតប៉ែតណាអាហ្នឹងហើយដល់ពេលកុមារក៏អាចរៀនអំពីគេហៅ 3D ហ្នឹងបានន័យថាជាទម្រង់ដែលមានមាត្របាទដូចយើងលោកស្រីឃើញស្រាប់ហើយមានកោណមានជាគូបអីហ្នឹងបាទ Finally, children need to learn about different spatial concepts, such as how to use the word of these. ហើយក៏កុមារអាចរៀនអំពីគំនិតគេហៅថាគំនិតជាវិចារណញ្ញាណហ្នឹងហើយដោយផ្ដោតទៅលើញាណដែលដឹងទៅលើក្រោមឆ្វេងស្ដាំកណ្ដាលអីហ្នឹងបាទហ្នឹងក៏អាហ្នឹងបានន័យថាជាគំនិតដែលផ្សារភ្ជាប់ទៅជាមួយញាណបាទ Under measurement, children need to learn about different things, such as which container contains more water. They can also compare weights, such as which is heavier, length, which is longer, and talk about the temperature. អញ្ចឹងពាក់ព័ន្ធនឹងរង្វាស់រង្វល់គឺកុមារអាចរៀនអំពីវាស់នៅទំហំធំតូចវាស់នៅទម្ងន់ធ្ងន់ស្រាលទំហំវែងខ្លីសីតុណ្ហភាពត្រជាក់ក្តៅបាទនេះគឺជាពាក់ព័ន្ធនឹងរង្វាស់រង្វល់ measurement បាទ They should also know some simple ways to tell about time and have the concept of morning, afternoon, and night. គេអាចយល់ដឹងអំពីពេលវេលាហើយក៏អាចយល់ដឹងអំពីពេលយប់ពេលថ្ងៃពេលព្រឹកពេលព្រលឹមពេលថ្ងៃអញ្ចឹងទៅបាទ Finally, they need to have the concept of simple concept of money, such as identify different types of coins or banknotes. ចំណុចចុងក្រោយគឺអាចផ្ដោតទៅលើគំនិតសាមញ្ញដែលផ្សារភ្ជាប់ជាមួយនឹងលុយគេអាចស្គាល់លុយខ្វាន់កាក់ឬក៏លុយជាกระดาษប្រាក់ទំហំប្រភេទกระดาษទៅបាទ Under data analysis, children may sometimes make some graphs. For example, to stock take how many of children in the class love apples and oranges. ចំណុច
មួយទៀតគឺផ្ដោតទៅលើទិន្នន័យការវិភាគទិន្នន័យដែលទី1គឺផ្ដោតទៅលើកុមារអាចមានសមត្ថភាពផលិតជា graphic ងាយដោយសំណួរគាត់សួរអញ្ចឹងថាតើកុមារនៅក្នុងថ្នាក់មានប្រមាណអ្នកដែលចូលចិត្តផ្លែប៉ោម They should also have some basic ideas about chance. For example, they would know that it is possible to pick a yellow ball from the jar, but it is impossible to pick a green ball from the jar. អញ្ចឹងនៅពេលដែលគេថាគិតទៅលើសំណួរហ្នឹងគឺគេអាចយល់អំពីថាឆាតឬក៏ពណ៌ណាដែលពាក់ព័ន្ធនឹងចូលចិត្តហ្នឹងគឺគេអាចយកបាល់និងសម្គាល់តំណាងដើម្បីមកបង្ហាញនៅពេលដែលចូលចិត្តអញ្ចឹងគេអាចយកបាល់ពណ៌លឿងអញ្ចឹងទៅមិនចូលចិត្តយកពណ៌ក្រហមអញ្ចឹងទៅបាទ From the above, you can see that actually there are many things we can talk with children about maths during early years. អញ្ចឹងក្នុងនាមជាមនុស្សធំគឺយើងមានគោលការណ៍ឬក៏គំនិតច្រើនមែនតើដែលយើងអាចយកទៅជជែកឬក៏បង្រៀនកុមារនៅកម្រិតឆ្នាំដំបូងនេះបាទ So another question for you. Every maths problem has a single solution. Do you agree? Yes or no? 1 for yes, 2 for no. អញ្ចឹងវាមានគំនិតមួយទៀតដែរថាមានគំនិតនិយាយចេញជាពាក្យស្លោកមួយទៀតថាគ្រប់ការដោះស្រាយនៅផ្នែកគណិតវិទ្យាគឺវាមានតែដំណោះស្រាយគ្រប់បញ្ហានៅក្នុងគណិតវិទ្យាគឺវាមានដំណោះស្រាយតែមួយទេបាទតើលោកស្រីឯកភាពដែរអត់បើឯកភាពគឺវាយលេខ1បើអត់ឯកភាពវាយលេខ2បាទ Many of you get the right answer. អញ្ចឹងមានគ្នាយើងច្រើនឆ្លើយត្រូវបាទ Some problems have only one single solution, such as 1 plus 1 equals to 2. But some questions have more than one solutions. មានបញ្ហាខ្លះគឺគេថាមានចំណុចខ្លះគឺគេថា1បូក1គឺស្មើ2ក៏ប៉ុន្តែមានបញ្ហាគណិតវិទ្យាខ្លះគឺអត់អាចនិយាយថា1បូក1ស្មើ2បានទេបាទ For example, what items can you buy with $10? អញ្ចឹងនេះគឺជា slide មួយដែលសួរសំណួរលោកស្រីថានេះពីវត្ថុខាងក្រោមនេះតើយើងអាចទិញបានអីខ្លះបើយើងមានលុយ$10យើងទិញបានអីខ្លះបាទ For example, you can buy 2 chicken drumsticks or you can buy 10 eggs. ឧទាហរណ៍គឺយើងអាចទិញស្ផ្លូវមាន់ហ្នឹងបាន2ឬក៏យើងអាចទិញពងទាបាន10បាទ So there are many solutions to these questions. អញ្ចឹងយើងមានជំរើសជាច្រើននៅក្នុងការដោះស្រាយបញ្ហានេះ When you teach young children about maths, have you ever asked children questions, open-end questions like this? អញ្ចឹងនៅពេលគាត់ចង់សួរទៅលោកស្រីវិញតើនៅពេលដែលលោកស្រីបង្រៀនគណិតវិទ្យាតើលោកស្រីដែលសួរសំណួររបៀបជាសំណួរបើករបៀបនេះតែទេទៅកុមារយើងបាទ There are 2 different views about the nature of maths. គឺវាមានទស្សនវិស័យ2ទៅលើការទៅលើធម្មជាតិនៃគណិតវិទ្យាបាទ The static view thinks that there is always one single answer. ពាក់ព័ន្ធនឹងទស្សនវិជ្ជាដែលផ្ដោតលើទិន្នន័យហ្នឹងគឺវាច្រើនគឺវាមានដំណោះស្រាយគឺចម្លើយតែមួយឯង For dynamic view, maths can be constructed and there are many different ways to solve a problem. អញ្ចឹងចំពោះ dynamic view នេះគឺយើងមានគេហៅថាការសាងសង់នៅគំនិតបន្តបន្ទាប់ហ្នឹងជាច្រើនហើយ
វាមិនអាចមានតែចម្លើយមួយដោះស្រាយបញ្ហាតែមួយជ្រុងទេគឺយើងមានចម្លើយច្រើនបាទ For example, there are two sentences here. Which one do you agree more? Maps involves the remembering and application of definitions and procedures. Or when doing maps, you can discover and try out many different things by yourself. អញ្ចឹងយើងមានសំណួរពីរតើលោកស្រីយល់ស្របទេនៅ clear ពីខាងក្រោមទី1គឺគណិតវិទ្យារួមបញ្ចូលជាមួយនឹងការរាប់លេខហើយនឹងនិយមន័យមួយចំនួនគណិតវិទ្យាករណីគណិតវិទ្យាហើយនឹងដំណើរការឬក៏ procedure នឹងវារួមបញ្ចូលទាំងអស់គ្នានឹងប៉ុន្តែចំណុចទី2គឺនៅពេលដែលយើងធ្វើលំហាត់ឬក៏ធ្វើអនុវត្តគណិតវិទ្យាហ្នឹងគឺយើងអាចរករកឬក៏ស្វែងរកឬក៏ព្យាយាមបាននៅវិធីសាស្ត្រផ្សេងបានដោយខ្លួនឯងអញ្ចឹងលោកស្រីយល់ស្របនៅមួយណាបាទ If you agree with A more, you are more likely to hold a static view. If you agree both with B more, you may hold a dynamic view of maps. បើសិនបើលោកស្រីឯកភាពនៅចំណុចទី1បានន័យថាលោកស្រីជាប្រភេទមនុស្សដែលគេហៅថាផ្ដោតទៅលើ static view ហ្នឹងបានន័យថាផ្ដោតទៅលើតែទិន្នន័យផ្ដោតទៅលើតែលេខទេតែបើសិនលោកស្រីរើសយកចំណុច B បានន័យថាលោកស្រីនៅក្នុងប្រភេទជា dynamic view គឺយើងប្រើគណិតវិទ្យាដើម្បីសង់ឬក៏ដើម្បីរកអីផ្សេងបាទ This view of maps may affect the types of activities you arrange for young children. ហើយទស្សនៈវិស័យពាក់ព័ន្ធនឹងគណិតវិទ្យាទាំងពីរនេះគឺវាផ្សារភ្ជាប់នៅជាមួយនឹងវិធីសាស្ត្របង្រៀនហើយនឹងសម្ភារៈបង្រៀនរបស់អស់លោកស្រីផ្ទាល់ដែលលោកស្រីត្រូវយកទៅបង្រៀនកុមារព្រោះបើលោកស្រីជាមនុស្សប្រភេទ static លោកស្រីនឹងបង្រៀនកុមារហ្នឹងគឺជារបៀប static ឯងបើលោកស្រីជាមនុស្សប្រភេទ dynamic B នេះគឺលោកស្រីនឹងរៀបសកម្មភាពបង្រៀនកុមារហ្នឹងជារបៀប dynamic ឯង Another question for you. Good maths competence is equal to the ability to tell the correct answers to maths problems quickly. Do you agree? 1 for agree, 2 for disagree. ចឹងគឺមានស្លោកបន្តទៀតហើយគឺនិយាយថាសមត្ថភាពគណិតវិទ្យាដែលល្អហ្នឹងគឺវាស្មើនឹងអ្នកដែលអាចមានសមត្ថភាពអាចប្រាប់ឬក៏ប្រាប់នៅចម្លើយត្រឹមត្រូវហ្នឹងបានយ៉ាងរហ័សបានយ៉ាងលឿនអញ្ចឹងតើលោកស្រីឯកភាពដែរអត់បាទអានេះបានន័យថាអ្នករៀនបកកែគណិតហ្នឹងគឺអ្នកឆ្លើយសំណួរគណិតវិទ្យាហ្នឹងលឿនអញ្ចឹងណាតើយើងឯកភាពដែរអត់បាទ Indeed, telling the correct answers to maths problems quickly is only one of the many types of maths competence. Good maths competence has many different meanings. អ្នកមានសមត្ថភាពឆ្លើយសំណួរត្រូវទៅលើលំហាត់គណិតវិទ្យាដែលលឿនហ្នឹងគឺវាគ្រាន់តែជាសមត្ថភាពមួយជ្រុងរបស់គណិតវិទ្យាទេប៉ុន្តែបើសិនយើងរៀនគណិតវិទ្យាអ្នកដែលថាគិតលើទៅដល់គេហៅថាសមត្ថភាពគណិតវិទ្យាហ្នឹងគឺវាមានច្រើនជាងនឹងទៀតបាទ In the literature, it is mentioned that maths proficiency may have different aspects. For example, whether children understand the concept well, whether they can solve the problems very quickly. ចឹងផ្អែកទៅតាមការសិក្សាស្រាវជ្រាវគឺពាក់ព័ន្ធនឹង proficiency math ហ្នឹងគឺវាផ្ដោតឡើងដោយមានគំនិតគេថាការសមត្ថភាពគណិតវិទ្យាហ្នឹងគឺផ្ដោតទៅលើគំនិតដែលស្វែងយល់ជាក់លាក់ហើយទី2គឺផ្ដោតទៅលើការស្វែងយល់យ៉ាងស្ទាត់ជំនាញទៅលើ procedure ដំណើរការហ
ហើយនឹង whether they can use appropriate strategies to solve maths problems, whether they can think about maths, know about the reasoning, or whether they have good attitudes towards math. គឺចំណុចទី3គឺគេអាចប្រើសមត្ថភាពស្វែងរកយុទ្ធសាស្ត្រដើម្បីដោះស្រាយបញ្ហាបានយ៉ាងលឿនពាក់ព័ន្ធនឹងគណិតវិទ្យានឹងហើយទី4គឺផ្ដោតទៅលើគេអាចបានន័យថាចាប់យកហេតុផលនៅក្នុងចំណុចអីមួយបើថានៅពេលដែលគេដឹងរូបរាងទំហំធនធានមានអីគឺអាចដឹងថាហេតុផលហ្នឹងវាយ៉ាងម៉េចចឹងណាហើយចុងក្រោយគឺផ្ដោតទៅលើការផលិតដែលផ្ដោតទៅលើទ្រង់ទ្រាយឬក៏ចំណេះដឹងមូលដ្ឋានរបស់គេហ្នឹងបាទ Therefore, when we evaluate a child's maths proficiency, we can examine from these 5 perspectives. ចឹងនៅពេលដែលយើងបានន័យថាវាយតម្លៃទៅលើកុមារណាដែលមានសមត្ថភាពគណិតវិទ្យាឬក៏មិនមានសមត្ថភាពគណិតវិទ្យាហ្នឹងសូមឲ្យលោកស្រីគិតទៅលើគំនិតគោលគំនិតទាំង5នេះបាទ Effective math to learn maths means doing a lot of practice. Is it correct? ចឹងចំណុចមួយទៀតគឺគេហៅថាវិធីសាស្ត្របង្រៀនគណិតវិទ្យាដែលល្អហ្នឹងគឺវាស្មើនឹងការបង្រៀនកុមារហ្នឹងតាមរយៈការបង្វឹកបង្ហាត់ឲ្យរៀនធ្វើដដែលណាបាទតើយើងឯកភាពដែរអត់បាទ Indeed, practice is only one of the many methods to learn maths. ហើយបើតាមការសិក្សាស្រាវជ្រាវគឺវិធីសាស្ត្រមួយនេះគឺគ្រាន់តែជាវិធីសាស្ត្រមួយតែប៉ុណ្ណោះសម្រាប់ការបង្រៀនគណិតវិទ្យាបាទ For example, children can explore maths concepts through manipulation of objects. They can compare their height with another object, or they can explore about positions, about space when they are playing with blocks. ជាទូទៅគឺកុមារគឺគេរុករកគោលគំនិតគណិតវិទ្យាទៅតាមរយៈវត្ថុឬក៏របស់របរផ្សេងពីគ្នាមានច្រើនមែនទែនដូចឧទាហរណ៍ឃើញក្នុងរូបឧទាហរណ៍គឺគាត់ឃើញគឺមានកុមាររីហ្នឹងគឺគាត់អាចប្រៀបធៀបកម្ពស់របស់គាត់ទៅជាមួយនឹងវត្ថុអីមួយហើយកុមារាហ្នឹងគឺអាចមើលអំពីទម្រង់ទ្រង់ទ្រាយ shape របស់ដុំឈើហ្នឹងធ្វើម៉េចវាអាចបន្តបានគឺគេកំពុងគិតបាទ Practice is important because it can help us to solve problems more quickly. ជាងការអនុវត្តហ្នឹងវាអាចជួយលើកកម្ពស់ឲ្យមានការរៀនសូត្រគណិតវិទ្យាហ្នឹងវាបានស្ទាត់ជំនាញប៉ុណ្ណឹងទេបាទ However, it is important to practice in an interesting and meaningful manner. ហើយវាជាការសំខាន់ហ្នឹងគឺយើងត្រូវផ្សារភ្ជាប់កុមារហ្នឹងឲ្យវាធ្វើយ៉ាងណាឲ្យវាមានការចាប់អារម្មណ៍ហើយនឹងមានផ្សារភ្ជាប់ទៅជាមួយនឹងអត្ថន័យនៃវិធីសាស្ត្របង្រៀនរបស់យើងហ្នឹងឲ្យវាមានលក្ខណៈអនុវត្តនៅជំនាញគណិតវិទ្យាហ្នឹងឲ្យបានល្អប្រសើរដែរបាទ It is because these can help children to develop interest in maths, which is important for their future maths learning. ដោយសារការដែលយើងទាញអារម្មណ៍កុមារឲ្យវាមានចំណាប់អារម្មណ៍ទៅរៀនគណិតវិទ្យាហ្នឹងហើយនឹងឲ្យគេស្គាល់អត្ថន័យផ្សេងនៃគណិតវិទ្យាហ្នឹងវាអាចជួយឲ្យកុមារហ្នឹងមានការអភិវឌ្ឍការរៀននៅគណិតមុខវិជ្ជាគណិតវិទ្យាហ្នឹងនៅក្នុងពេលអនាគតបានន័យថាក្នុងជីវិតការរៀនសូត្រនិងការធ្វើការងាររបស់គេផងដែរ If we just use boring methods to teach maths and ask children to do repetitive exercise, children may feel anxious about maths or even lose interest in maths. ហើយបើសិនបើយើងប្រើវិធីសាស្ត្រណាដែល
វាធ្វើឲ្យកុមារអត់ចាប់អារម្មណ៍ឬក៏បាត់បំរុងបញ្ចាំទៅលើការរៀនគណិតវិទ្យាហ្នឹងណាអញ្ចឹងអនាគតទៅវាធ្វើឲ្យគេហ្នឹងមិនថាសមត្ថភាពគណិតវិទ្យារបស់គេហ្នឹងអាចខ្សោយតែម្ដងបាទ Next, elders should not allow young children to rely on their fingers to solve simple addition and subtraction problems. Do you agree? ចំណុចមួយទៀតគឺមានកំណត់មួយលើកឡើងថាមនុស្សធំហ្នឹងគឺមិនគួរឲ្យកុមារហ្នឹងប្រើប្រាស់ឬក៏ជឿជាក់ទៅលើម្រាមដៃរបស់គាត់ដើម្បីដោះស្រាយបញ្ហាបូកលេខដកលេខគណិតវិទ្យាទេបាទគឺ shouldn't ណាបាទន័យថាមិនអាចទេបាទមិនគួរបាទមិនគួរតើយើងឯកភាពដែរទេបាទ For elders, they can tell the answers correctly without using their fingers. However, for young children, it is in fact very normal for them to rely on concrete objects to solve problems. ឬក៏ពេលខ្លះគឺយើងប្រាប់ចម្លើយកុមារទៅតែម្ដងហ្នឹងគឺវាស្រួលពេកអញ្ចឹងវាបង្កើតទៅជាគេហៅថាលក្ខណៈធម្មតាសម្រាប់កុមារដែលគាត់អត់វាថាអត់ជឿជាក់ទៅលើថាវត្ថុពិតដែលតំណាងឲ្យការដកលេខឬក៏បូកលេខឬក៏ការដោះស្រាយបញ្ហាគណិតវិទ្យាសាមញ្ញហ្នឹងគាត់បាត់ជំនឿជឿជាក់លើខ្លួនឯងអញ្ចឹងណាលែងប្រើម្រាមដៃក្នុងការដកលេខបូកលេខអញ្ចឹងណា For very young children, they would first use material strategies to solve the problem. For example, what is the sum of 2 and 3? They would first draw 2 objects and then another 3 objects, and then they would count so as to know the answer is 5. ចឹងនេះគឺជាយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រមួយចំនួនដែលអាចជួយដោះស្រាយបញ្ហានៃការបង្រៀនគណិតវិទ្យាទី1គឺយើងប្រើវត្ថុឬក៏ប្រើរូបតំណាងដើម្បីឲ្យកុមារអាចរាប់លេខឧទាហរណ៍ថា2បូកនឹង3វាស្មើប្រមាណអញ្ចឹងគឺកុមារហ្នឹងអាចយកវត្ថុមកតំណាងឬក៏យកអាចគូររូបឬក៏យកដាក់ទឹមគ្នាអញ្ចឹងទៅ2ហើយគូរមួយទៀត3អញ្ចឹងទៅហើយគាត់ចាប់ដើមរាប់ហើយគាត់នឹងដឹងថាសរុបចុងក្រោយហ្នឹងស្មើប្រមាណគឺគាត់ដឹងថាវាស្មើប្រមាណ When they get older, they would remember the number sequence, and therefore they would say, oh, 3, 4, 5, so the answer is 5. នៅពេលដែលគេរៀងចាស់ទុំរៀងធំចឹងទៅគេដឹងពីលំនាំនៃលេខហ្នឹងបើន័យថាគេអាចប្រើម្រាមដៃឬអីហ្នឹងគឺបន្ទាប់ពីលេខ3លេខ4លេខ5អញ្ចឹងគឺគេអាចឆ្លើយថា5បាទ When they get even older, with more practice, they can remember the answer in their mind and tell the answers immediately. នៅពេលដែលគេកាន់តែធំទៅហ្នឹងគឺគេបានថាមានគំនិតចងចាំទុកនៅក្នុងខួរក្បាលរួចជាស្រេចហើយថា2បូក3ហ្នឹងគឺស្មើ5គឺគេឆ្លើយចម្លើយយ៉ាងលឿនតែម្ដង So for when children are young, we should allow them to use material strategies to solve problems. However, when they practice a lot and they know well how to solve problems using material strategies, we can teach them more difficult strategies, such as verbal strategies. ចឹងបើសិនជាកុមារគាត់រៀននៅក្មេងគឺយើងអាចប្រើវត្ថុតំណាងដើម្បីឲ្យគេរាប់ទៅហើយបើសិនជាគេគេថាដល់វ័យដែលយើងអាចប្រើយុទ្ធសាស្ត្រ verbal strategy ហ្នឹងបានគឺយើងប្រើទៅបាទ So we should promote children's use of these strategies step by step. ចឹងយើងអាចជំរុញឬក៏លើកកម្ពស់កុមារឲ្យធ្វើការបូកដកលេខហ្នឹងជាជំហានតែម្ដងទៅតាមវិធីសាស្ត្ររបស់គេនេះបាទ Now, I would like to talk more about the role of elders in children's early maths outcomes. ចឹងចំណុចមួយទៀតគឺគាត់នឹងអាចលើកឡើងអំពីទូនាទីរបស់មនុស្សធំទៅលើជំនឿផ្សេងក្នុងការរៀនគណិតវិទ្យាដូចជាការអនុវត្តជាមួយនឹងកុមារបាទ Here, elders refer to 2 groups of persons. They are teachers and parents because they play an important role in children's
academic learning. បើយើងនិយាយពីមនុស្សធំនៅទីនេះគឺយើងអាចកំណត់ទៅជាពីរក្រុមទី1គឺគ្រូទី2គឺបិតាបិតាដែលអ្នកទាំងពីរក្រុមនេះគឺជាមនុស្សសំខាន់មែនទែនក្នុងការជួយលើកកម្ពស់ការរៀនសូត្រផ្នែកគណិតវិទ្យាសម្រាប់កុមារបាទ They would create a maths learning environment which includes different dimensions. ហើយពួកគេនឹងអាចបង្កើតនៅបរិយាកាសនៃការរៀនសូត្រគណិតវិទ្យាទាំងនៅសាលាទាំងនៅផ្ទះបាទ For example, are there any maths resources available? Examples include maths-related storybooks, board games, card games, or computer apps. ចំណុចទី1គឺជាការប្រមូលនៅធនធានសម្ភារៈផ្សេងដែលអាចឲ្យកុមារនឹងរៀនគណិតវិទ្យាបានដូចជាសៀវភៅរឿងនិទានដែលភ្ជាប់ជាមួយនឹងលេខនិងចំនួនភ្ជាប់មួយគណិតវិទ្យាទី2គឺពាក់ព័ន្ធនឹង board game ហ្នឹងទី3ពាក់ព័ន្ធនឹងកាតល្បែងកាតឬក៏កាត game ហ្នឹងហើយទី4គឺពាក់ព័ន្ធនឹង computer game បាទ When examining the maths learning environment, we can also evaluate the frequency of different maths activities. ចឹងនៅក្នុងការរៀបចំនៅបរិស្ថានរៀនសូត្រវិទ្យាហ្នឹងក៏យើងមានទម្រង់វាស់វែងមួយទៀតដែរអំពីគេហៅថាសកម្មភាពជាប្រចាំជា frequency ជាប្រចាំសម្រាប់រៀនគណិតវិទ្យាហ្នឹងតើមាននៅផ្ទះដែរអត់មាននៅសាលាដែរអត់បាទ We can also pay attention to the amount of maths talk during adult-child interactions. យើងក៏និយាយទៅលើចំនួននៃការជជែកគ្នាអំពីគណិតវិទ្យារបស់មនុស្សធំហើយនិងកុមារនៅពេលដែលគាត់ប្រស្រ័យតាក់ទងគ្នាផងដែរ For example, during snack time, do teachers ask children about numbers and quantities? Sorry. For example, during snack time, when children eat food at school, will teachers ask children to count the number of biscuits? ចឹងនៅក្នុងពេលញ៉ាំអាហារហ្នឹងអ្នកគ្រូហ្នឹងអាចសួរកុមារផងដែរនៅពេលដែលគេញ៉ាំអាហារឬក៏ញ៉ាំចំណីហ្នឹងតើយើងអាចសួរពីចំនួននៃនំហ្នឹងតើគាត់ញ៉ាំនំហ្នឹងអស់ប្រមាណអញ្ចឹងទៅបាទ When parents bring children to supermarket, will parents talk with children about numbers they see in the supermarket? ហើយនៅពេលដែលកុមារបិតានាំកុមារទៅsupermarket ទៅផ្សារទំនើបអីចឹងកុមារហ្នឹងអាចប្រាប់បិតាវិញអំពីចំនួនរបស់របរដែលគេបានឃើញផងដែរអាហ្នឹងគឺភាសាជាប់មួយគណិតវិទ្យាបើសិនជាឲ្យកុមារគាត់រៀបរាប់អំពីចំនួនរបស់របរដែលគាត់បានឃើញហ្នឹងតែភាសាជាប់មួយគណិតវិទ្យាហ្នឹងអាហ្នឹងក៏ជាការជជែករៀនសូត្រអំពីគណិតវិទ្យាផងដែរ The first three focus more on the quantity of issues. The last one is more about the quality. That is, what kind of strategies are used to help children learn maths. 3ចំណុចលើគឺយើងផ្ដោតទៅលើចំនួនដែលអាចបង្រៀនកុមារប៉ុន្តែចំណុចចុងក្រោយគឺផ្ដោតទៅលើគុណភាពន័យថាយើងនិយាយអំពីយុទ្ធសាស្ត្រប្រើសម្រាប់ឲ្យមនុស្សធំហ្នឹងជួយកុមារក្នុងការរៀនគណិតវិទ្យា So what elders' beliefs and attitudes may matter? There are two groups. អញ្ចឹងចំណុចនេះគឺយើងផ្ដោតទៅលើតើជំនឿរបស់មនុស្សធំហើយនឹងអាកប្បកិរិយាឬអរិយាប័ត្ររបស់គាត់ហ្នឹងមានគេថាសំដែងចេញនៅអីខ្លះហើយជាទូទៅគឺវាអាចចេញជាក្រុមពីរបាទ The first group is about elders' beliefs and attitudes towards maths as a subject. For example, what is the nature of maths? Are they interested in maths? Are they anxious about maths?
ចំណុចទី1គឺផ្ដោតទៅលើគោលបំណងដែលត្រូវអំណឺធំដែលមានជំនឿជឿជាក់ថាឲ្យកុមារហ្នឹងរៀនគណិតវិទ្យាដែលផ្ដោតទៅលើទី1គឺថាតើកុមារហ្នឹងគឺមានភាពជឿជាក់អំពីធម្មជាតិគណិតវិទ្យានៅក្នុងធម្មជាតិដែរអត់ទី2គឺផ្ដោតទៅលើតើពួកគេនឹងមានចំណាប់អារម្មណ៍ទៅលើការរៀនគណិតវិទ្យាឬក៏បរិយាគណិតនឹងដែរអត់ហើយទី3គឺថាផ្ដោតទៅលើថាតើពួកគេមានការធុញថប់ក្នុងការរៀនគណិតវិទ្យានឹងដែរអត់ Another group is about beliefs and attitudes about children's maths learning. For example, whether they have high expectations on children's performance. What is their perception of the goals for maths learning or their perceptions about the methods for maths learning? ចំណុចទីក្រុមទី2ហ្នឹងគឺយើងផ្ដោតទៅលើជំនឿហើយនឹងឥរិយាបថរបស់មេដាបេដាហ្នឹងដែលជឿជាក់ថាកូនគាត់ហ្នឹងរៀនវិទ្យាហ្នឹងវាអាចផ្ដោតទៅលើលទ្ធផលរំពឹងទុកនៃការរៀនសូត្រគណិតវិទ្យារបស់កូនគាត់ផ្ដោតទៅលើគោលដៅដែលកូនគាត់ហ្នឹងទទួលបានឯខ្លះអំពីការរៀនគណិតវិទ្យាដំបូងហ្នឹងឬក៏ផ្ដោតទៅលើវិធីសាស្ត្រអីខ្លះដែលកូនគាត់រៀនគណិតវិទ្យាដំបូងហ្នឹងបាទ Here you can see that elders' beliefs and attitudes may affect their practices, which in turn affect children's maths attitudes and abilities. អញ្ចឹងចំណុចនេះគឺផ្ដោតទៅលើនៅពេលដែលគាត់មានជំនឿហើយនឹងឥរិយាបថក្នុងការឲ្យកូនគាត់នឹងរៀនគណិតវិទ្យាគឺបានន័យថាគាត់នឹងមើលឥរិយាបថឬក៏បរិស្ថាននៅសាលាហើយនៅផ្ទះរបស់គាត់ហ្នឹងដែលផ្សារភ្ជាប់ឲ្យកូនគាត់ហ្នឹងមានចំណង់ចំណូលចិត្តឬក៏មានឥរិយាបថឬក៏សមត្ថភាពហ្នឹងផ្នែកគណិតវិទ្យាហ្នឹងផងដែរបើសិនជាគាត់មានបំណងឲ្យកូនគាត់រៀនគណិតវិទ្យាអញ្ចឹងគាត់ត្រូវរៀបចំឲ្យហើយគាត់គិតទៅលើសមត្ថភាពកូនគាត់នៅផ្នែកគណិតវិទ្យាហ្នឹងខ្លាំងផងដែរ Some existing research studies had provide evidence for the above mechanism. ចឹងយើងមានការសិក្សាស្រាវជ្រាវច្រើនមែនទែនដែលបង្ហាញនៅទ្រឹស្ដីហើយយន្តការមួយចំនួនបាទ For example, here are two studies stating that higher frequency of home maths activities can increase children's math skills and interest. ចឹងចំណុចទី1គឺផ្ដោតទៅលើតួនាទីការរៀនគណិតវិទ្យានៅផ្ទះហ្នឹងគឺមានការសិក្សាស្រាវជ្រាវនៅឆ្នាំ2017ហ្នឹងបានរកឃើញថាការដែលថាមានកំណត់នៅសកម្មភាពជាប្រចាំក្នុងការរៀនគណិតវិទ្យានៅផ្ទះហ្នឹងគឺជាមួយនឹងមេដាហើយនឹងបៃតាហ្នឹងវាបានមកពីការបានន័យថានៅពេលដែលកុមារហ្នឹងមានជំនាញគណិតវិទ្យាបកែហ្នឹងគឺបានជាមួយនឹងមេដានិងបៃតាហ្នឹងអាចធ្វើឲ្យកុមារហ្នឹងគឺមានសមត្ថភាពឬក៏មានចំណេះដឹងផ្នែកគណិតវិទ្យាហ្នឹងល្អបាទ Here, another study showed that when parents hold a dynamic belief in maths, that is when they think that maths is something more open-end, they are more likely to use some indirect teaching strategies to guide children's maths thinking. As a result, children have higher levels of maths interest and better maths abilities. នៅឆ្នាំ2023នេះគឺបានរកឃើញមួយដែរការសិក្សាស្រាវជ្រាវនៅពេលដែលមេដាបេដានេះគឺគាត់នៅក្នុងប្រភេទdynamic belief ហ្នឹងមានថាគាត់មានគេហៅថាចំណេះដឹងគណិតវិទ្យារបៀបជាប្រយោលហ្នឹងក្រុមហ្នឹងគឺវាជួយឲ្យគាត់ហ្នឹងរកវិធីសាស្ត្រផ្សេងគឺអត់បរៀនគណិតវិទ្យាកូនផ្ទាល់direct បូកលេខ1 + 1 2 + 2អីចឹងឯងគឺគាត់រកវិធីសាស្ត្ររៀនគណិតវិទ្យាដែលមិនផ្ទាល់ទេក៏ប៉ុន្តែជាលទ្ធផលឃើញមកវិញគឺសមត្ថភាពគណិតវិទ្យារបស់កុមារហ្នឹងវាខ្ពស់មែនតើហើយសមត្ថភាព
គេហៅថាចំណាប់អារម្មណ៍ទៅលើគណិតវិទ្យារបស់កុមារខ្ពស់មែនទែនហើយជាលទ្ធផលគឺសមត្ថភាពគណិតវិទ្យារបស់គេហ្នឹងក៏ខ្ពស់តាមនឹងដែរ Here, do you think the following outcomes are important for early maths learning? There are 3 outcomes. អញ្ចឹងលោកស្រីអាចមើលទៅលទ្ធផលរំពឹងទុកនៃការសិក្សាលើមុខវិជ្ជាគណិតវិទ្យាហ្នឹងមានសារៈសំខាន់ប៉ុណ្ណាបាទវាមានមួយចំនួននៅខាងក្រោមនេះបាទ So there are 4 outcomes. A. Recognize the relationship between maths and everyday life. B. Thinks that doing maths is easy. C. Knows more than one way to solve a maths problem. D. Can reflect on which step of the problem-solving process goes wrong when knowing that the maths answer is incorrect. Do you think these outcomes are important for early maths learning? អញ្ចឹងលោកស្រីជួយគិតមើលគ្នាទៅថាតើលទ្ធផលនៃការរៀនសូត្រឬក៏សមត្ថភាពរបស់កុមារដែលរៀនគណិតវិទ្យាហ្នឹងទាំង4នេះសំខាន់ដែរអត់ទី1គឺគេអាចសម្គាល់ឬក៏អាចធ្វើការទំនាក់ទំនងរវាងគណិតវិទ្យាហើយនឹងជីវិតរស់នៅប្រចាំថ្ងៃរបស់គេទី2គឺគិតអំពីរបៀបធ្វើលំហាត់គណិតវិទ្យាដែលបានងាយហើយទី3គឺផ្ដោតទៅលើដឹងនៅវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហាឬក៏លំហាត់គណិតវិទ្យាហ្នឹងបានល្អប្រសើរទី4គឺផ្ដោតទៅលើដែលអាចឆ្លុះបញ្ចាំងនៅជំហាននៃបញ្ហានីមួយៗហើយឬរកវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហាហ្នឹងពីខុសហ្នឹងរកវិធីរហូតទៅដល់ពួកគេនឹងអាចរកចម្លើយត្រឹមត្រូវបានអញ្ចឹងលោកស្រីគិតថាលទ្ធផលឬក៏សមត្ថភាពនៃការរៀនសូត្រគណិតវិទ្យារបស់កុមារទាំង4ហ្នឹងមួយណាសំខាន់ជាងគេបាទ In fact, the first 2 is more about promoting children's positive attitudes. ពីខាងលើហ្នឹងគឺបានន័យថាលើកកម្ពស់ឲ្យកុមារហ្នឹងមានចំណាប់អារម្មណ៍វិជ្ជមានទៅលើការរៀនគណិតវិទ្យា The last 2 is more about promoting children's maths reasoning. ទី3និងទី4គឺវាជួយលើកកម្ពស់ឲ្យកុមារហ្នឹងបានស្វែងយល់អំពីហេតុផលនៃការរៀនសូត្រគណិតវិទ្យាហ្នឹង I have conducted a study to examine how parents' perception of the importance of these different goals. គាត់ក៏បានរៀបចំជាឧបករណ៍ស្ទង់មតិមួយចំនួនដែរទៅលើការចង់ដឹងអំពីថាតើឪពុកម្ដាយគាត់មានបញ្ចេញមតិយោបល់យ៉ាងណាអំពីគោលគំនិតទាំង4នេះបាទ I found that when parents have a higher level of perceived importance to the attitude goal and the reasoning goal, their children will have a higher level of motivation to learn maths. ចឹងការសិក្សាស្រាវជ្រាវរបស់គាត់ហ្នឹងគឺបានរកឃើញថានៅពេលដែលមេដាបេដាហ្នឹងគឺគាត់មានគេហៅថាការស្វែងយល់នៅសារៈសំខាន់នៃនៃអេរិយាបថនិងទិសដៅហេតុផលផ្សេងៗនឹងការរៀនគណិតវិទ្យាហ្នឹងគឺគាត់មានការស្វែងរកនៅវិធីសាស្ត្រដើម្បីលើកទឹកចិត្តកូនគាត់មែនតើក្នុងការឲ្យកូនគាត់ហ្នឹងរៀនគណិតវិទ្យាដែរ Here, some studies have shown that parents' expectations are important for children's maths learning. ការសិក្សាស្រាវជ្រាវមួយទៀតរកឃើញថានៅពេលដែលឪពុកម្ដាយដែលគាត់មានការរំពឹងទុកខ្ពស់ថាឲ្យកូនគាត់រៀនគណិតវិទ្យាហ្នឹងវានាំឲ្យជំនាញនៃការរៀនគណិតវិទ្យារបស់កូនគាត់ហ្នឹងវាបានប្រសើរតាមនឹងដែរ The above studies show that when parents have higher expectations on children's maths outcomes, children
would perform better in maths. ចឹងដោយលោកស្រីឃើញស្រាប់ឯនៅពេលដែលពុកម្ដាយគាត់មានចំណង់ឲ្យកូនគាត់រៀនគណិតវិទ្យាហ្នឹងវាធ្វើឲ្យលទ្ធផលគណិតវិទ្យារបស់កូនគាត់ហ្នឹងវាបានល្អប្រសើរទៅតាមនឹងដែរ In another study, it is discussed that the way parents express their expectations are important. ការសិក្សាស្រាវជ្រាវមួយទៀតគឺក៏រកឃើញថាវិធីសាស្ត្រនៅពេលដែលកុមារមេដាបេដាហ្នឹងគាត់មានគោលបំណងឲ្យកូនគាត់រៀនបានខ្ពស់ហ្នឹងគឺក៏គាត់បានស្វែងរកវិធីសាស្ត្រផ្សេងដើម្បីឲ្យកូនគាត់រៀនហ្នឹងក៏មានច្រើនតាមនឹងដែរ Perfectionistic strivings means that parents would set high expectations for children. Perfectionistic concerns means that parents always complain their children not meeting their standards. ចឹងនៅពេលដែលពុកម្ដាយដែលគាត់មានការរំពឹងទុកខ្ពស់ទៅលើការរៀនគណិតវិទ្យារបស់កូនហ្នឹងហើយកូនរៀនគណិតវិទ្យាហ្នឹងគឺគាត់តែបារម្ភបានថាខ្លាចថាកូនហ្នឹងធ្លាក់ពិន្ទុឬក៏ធ្លាក់ស្តង់ដារអញ្ចឹងគាត់ជំរុញឲ្យកូនគាត់ហ្នឹងរៀនជាប្រចាំតែម្ដង When parents have higher perfectionistic strivings and set higher expectations, children would have a better self-control abilities, and thus their maths interest will be higher as well as their better maths abilities. ចឹងនៅពេលដែលពុកម្ដាយហ្នឹងគាត់ជំរុញគាត់គេថាដាស់តឿនជាប្រចាំចឹងធ្វើឲ្យក្មេងហ្នឹងគាត់មានគេហៅថាបំរុងប្រយ័ត្នឬក៏ការគ្រប់គ្រងខ្លួនគាត់បែងចែកម៉ោងរៀនសូត្រគណិតវិទ្យាហ្នឹងបានជាប់ជាប្រចាំតែម្ដងអញ្ចឹងជាលទ្ធផលគឺគណិតវិទ្យារបស់កុមារហ្នឹងគឺចំណេះដឹងរបស់គេឬក៏បំណិនរបស់គេហ្នឹងគឺបានល្អប្រសើរ If parents often complain that their children do not meet their standards, their children may have lower levels of executive functions and maths interests, as well as maths abilities. នៅពេលដែលពុកម្ដាយគាត់មិនសូវដាស់តឿនឬក៏មិនសូវរំលឹកឬក៏មិនសូវគេថាភ្ញូចឲ្យកុមាររៀនសូត្រផ្នែកគណិតវិទ្យាហ្នឹងវាធ្វើឲ្យការគ្រប់គ្រងខ្លួនឯងឬក៏ការប្រើប្រាស់មុខងារប្រតិបត្តិគ្រាងកាយរបស់កុមារដែលផ្ដោតលើគណិតវិទ្យាហ្នឹងវាខ្សោយទៅតាមនោះដែរ In fact, parents' attitudes may also influence children's maths learning. អញ្ចឹងយើងអាចនិយាយបានថាអាកប្បកិរិយាឬក៏ជំនឿរបស់មេដាបេដាហ្នឹងគឺពិតជាមានឥទ្ធិពលទៅលើការសិក្សាគណិតវិទ្យារបស់កូនគាត់ដែរ For example, one study shows that when parents are really anxious about maths and they frequently help children with maths homework, they will transmit their negative maths attitude to their young children. ដូចជាក្នុងការស្រាវជ្រាវបានបង្ហាញដែរថាប្រសិនបើមេដាបេដាហ្នឹងគឺគាត់មានការព្រួយបារម្ភខ្លាំងទៅលើការរៀនគណិតវិទ្យាជាធម្មតាអាការព្រួយបារម្ភហ្នឹងធ្វើឲ្យឧទាហរណ៍គាត់ពយល់ homework ទៅដល់កូនរបស់គាត់ហ្នឹងគឺគាត់អាចពយល់បានល្អហើយក៏ធ្វើឲ្យប៉ះពាល់ដល់ការរៀនសូត្រគណិតរបស់កូនរបស់គាត់ដែរ So apart from parental beliefs and attitudes, what are the other factors influencing children's maths competence? អញ្ចឹងក្រៅពីជំនឿឬក៏អាកប្បកិរិយារបស់មេដាបេដាដែលធ្វើឲ្យប៉ះពាល់ដល់ការរៀនសូត្ររបស់រៀនគណិតរបស់កូនរបស់គាត់ហ្នឹងតើមានកត្តាអីគេខ្លះដែលមានឥទ្ធិពលទៅលើការសិក្សានៃគណិតវិទ្យារបស់កូនរបស់គាត់ដែរ One study shows that parents' socio-economic background is a factor. អញ្ចឹងក្រៅពីអាកប្បកិរិយាក៏ដូចជាជំនឿរបស់មេដាបេដាក៏មានការស្រាវជ្រាវផ្សេងទៀតក៏បង្ហាញដែរថាប្រវត្តិនៃសង្គមសេដ្ឋកិច្ចរបស់មេដាបេដាហ្នឹងក៏មានឥទ្ធិពលទៅលើការសិក្សាឬក៏សមត្ថភាពរៀនគណិតវិទ្យារបស់កុមារដែរ In my study conducted in the Philippines, I found that children from lower SES families have poorer maths competence.
អញ្ចឹងការស្រាវជ្រាវមួយដែលធ្វើឡើងដោយគាត់ផ្ទាល់គឺលោកបណ្ឌិតសាមនឹងគឺគាត់បានធ្វើនៅក្នុងឆ្នាំ2018អញ្ចឹងគាត់បានរកឃើញថាកុមារដែលគាត់មកពីប្រភេទគ្រួសារដែលមានជីវភាពក្រីក្រគឺលទ្ធផលនៃការរៀនគណិតរបស់ពួកគាត់ក៏មានលក្ខណៈថាខ្សោយដូចគ្នា In another study, it is found that parents from different socio-economic backgrounds have different math teaching behaviors. ហើយនៅក្នុងការស្រាវជ្រាវផ្សេងទៀតបានបង្ហាញថាគ្រួសារដែលគាត់មានលទ្ធភាពហើយអាចមានថាចូលរួមក្នុងការបរៀនកូនរបស់គាត់រៀនគណិតវិទ្យា Parents from middle SES are more likely to ask children to play maths games and talk about maths during everyday tasks. On the other hand, parents from low socioeconomic backgrounds are more likely to set aside some time and teach children about maths. គឺបង្ហាញថាគ្រួសារដែលគាត់មានជីវភាពគ្រាន់បើឬក៏មជ្ឈុំហ្នឹងគឺគាត់ចូលរួមបរៀនកូនរបស់គាត់ដោយឲ្យកូនរបស់គាត់រៀនគណិតវិទ្យាតាមរយៈការលេងហ្គេមគណិតវិទ្យាឬក៏និយាយគ្នាពីគណិតវិទ្យាដូចជាទម្លាប់នៃការរស់នៅដែលធ្វើឲ្យគាត់មានអារម្មណ៍ថាធម្មតាប៉ុន្តែបើគ្រួសារដែលគាត់មានជីវភាពក្រីក្រនៅពេលដែលគាត់រៀនគណិតវិទ្យាដល់កូនគាត់គឺគាត់ព្យាយាមឲ្យកូនគាត់លេងហ្គេមបែបសិក្សាឬក៏ឲ្យនិយាយគ្នាពីការរស់នៅបែបគណិតវិទ្យាប៉ុន្តែគាត់ព្យាយាមបញ្យល់ឬក៏បរៀនគណិតវិទ្យាតែម្ដង So in another study conducted by me and my collaborators, I also found that parents' own maths abilities are important. ហើយការស្រាវជ្រាវមួយទៀតដែលធ្វើឡើងដោយគាត់ផ្ទាល់ដែរគាត់បានបង្ហាញថារកឃើញថាមាតាបិតាដែលគាត់មានសមត្ថភាពរៀនមានថាគាត់ខ្លាំងគឺគាត់ផ្ទាល់គឺគាត់មានសមត្ថភាពគណិតវិទ្យាពូកែ Parents with better maths abilities are more likely to engage children in home maths activities and provide with them more home maths resources. As a result, children have better maths competence. អញ្ចឹងនៅពេលដែលមាតាបិតាដែលគាត់មានសមត្ថភាពគណិតវិទ្យាខ្លួនឯងផ្ទាល់គឺគាត់អាចចូលរួមបរៀនកូនរបស់គាត់ឬក៏ផ្ដល់ជាសកម្មភាពផ្សេងៗឲ្យកូនគាត់រៀននៅផ្ទះបានដោយខ្លួនឯងនិងផ្ដល់ជាធនធានផ្សេងៗឲ្យកូនគាត់រៀនហើយជាលទ្ធផលបង្ហាញថាសមត្ថភាពនៃការរៀនរបស់កូនរបស់គាត់គឺពិតជាប្រសើរមែន In another study conducted by me, I also found that parent-child relationship and teacher-child relationship are very important. ហើយការស្រាវជ្រាវមួយទៀតដែលធ្វើឡើងដោយគាត់ផ្ទាល់ក៏បានបង្ហាញថាក៏រកឃើញថានៅពេលដែលមាតាបិតាឬក៏គ្រួសារហ្នឹងគឺមានទំនាក់ទំនងល្អជាមួយនឹងខាងសាលាឬក៏មាតាបិតាហ្នឹងមានទំនាក់ទំនងល្អជាមួយនឹងកូនរបស់គាត់ធ្វើឲ្យការសិក្សាឬក៏សមត្ថភាពរៀនគណិតរបស់កូនរបស់គាត់គឺប្រសើរដូចគ្នា When parents and children have a warm and close relationship, children are more likely to have better language skills. And when they have better language skills, they may understand more about maths concept and have better maths abilities. ហើយការសិក្សាហ្នឹងបង្ហាញថានៅពេលដែលមាតាបិតានិងកូនរបស់គាត់មានទំនាក់ទំនងល្អហើយជិតស្និទ្ធក៏ដូចជាមានភាពកក់ក្ដៅរវាងគ្នាអញ្ចឹងគឺធ្វើឲ្យកូនហ្នឹងគឺគាត់មានសមត្ថភាពផ្នែកភាសាបានប្រសើរហើយនៅពេលដែលកុមារមានសមត្ថភាពផ្នែកភាសាបានប្រសើរគឺធ្វើឲ្យគាត់ហ្នឹងមានលទ្ធភាពក្នុងការយល់គណិតវិទ្យាបានល្អដូចគ្នា Similarly, when the teachers and children have a close relationship, children have better language and literacy abilities. These can also facilitate children's maths learning. អញ្ចឹងជាលទ្ធផលយើងអាចនិយាយបានថាទំនាក់ទំនងរវាងមួយទៀតគឺទំនាក់ទំនងរវាងកុមារហើយជាមួយនឹងគ្រូបើសិនមកគាត់មានទំនាក់ទំនងល្អឬក៏ប្រសើរហ្នឹងគឺធ្វើឲ្យសមត្ថភាពនៃការរៀនផ្
ផ្នែកគណិតនិងអក្សររបស់កុមារមានផ្នែកភាសានិងអក្សររបស់កុមារនឹងប្រសើរដែលធ្វើឲ្យសមត្ថភាពគណិតវិទ្យារបស់កុមារនឹងក៏ប្រសើរដូចគ្នា From the above, it can be seen that both parents and teachers are critical for children's early maths learning. អញ្ចឹងហើយតាមរយៈការស្រាវជ្រាវទាំងដែលរកឃើញទាំងពីរនឹងបានបង្ហាញថាទំនាក់ទំនងរវាងមាតាបិតាជាមួយនឹងកូនក៏ដូចជាមាតាគ្រូជាមួយនឹងកុមារនឹងគឺពិតជាមានសារៈសំខាន់ដែរដែលធ្វើឲ្យការរៀនសូត្រគណិតវិទ្យាថ្នាក់ដំបូងរបស់គាត់នឹងមានភាពប្រសើរ So I have some messages for parents. If you are a parent, then you need to keep this in mind. If you are a teacher, you can also keep it in mind so that because you need to work with parents. ហើយគាត់មានសារខ្លីខ្លះក្នុងការផ្ដាំផ្ញើបើសិនបើយើងជាមាតាបិតាយើងអាចធ្វើតាមនឹងបើសិនបើយើងជាគ្រូក៏យើងអាចស្ដាប់តាមសារនឹងដែរហើយបើសិនបើយើងជាគ្រូយើងធ្វើតាមសារនឹងដោយសារយើងនឹងធ្វើការអប់រំដល់កុមារក៏ដូចជាធ្វើការទំនាក់ទំនងជាមួយមាតាបិតា First, parents need to be aware of their own maths attitudes because they may transmit their maths attitudes to their children. ដំបូងគឺមាតាបិតាត្រូវប្រុងប្រយ័ត្នឬក៏ប្រយ័ត្នចំពោះអាកប្បកិរិយានៃការរៀនគណិតផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងហើយនៅពេលដែលគាត់មានអាកប្បកិរិយាបែបណាមានន័យថាគាត់យល់ឃើញឬក៏មានអាកប្បកិរិយាទៅលើគណិតវិទ្យាបែបណាគឺគាត់នឹងធ្វើការផ្ដល់ឲ្យឬក៏បរៀនកូនគាត់បែបនឹងដូចគ្នា Second, parents can engage children in more maths activities at home. In particular, they can discuss more with their children about maths during everyday activities, such as cleaning the house, during dinner time, etc. ហើយទី2គឺមាតាបិតាត្រូវចូលរួមជាមួយនឹងកុមាររបស់គាត់នៅក្នុងសកម្មភាពនៅផ្ទះដើម្បីសកម្មភាពគណិតវិទ្យានៅផ្ទះរបស់កុមារនឹងដូចជាពិភាក្សាគណិតវិទ្យាជាមួយនឹងកុមារជាប្រចាំដូចជាការរស់នៅប្រចាំថ្ងៃដោយមិនមែនដូចជាការបរៀនផ្ទាល់ទេប៉ុន្តែដូចជាយកមកបញ្ចូលនៅក្នុងការរស់នៅអញ្ចឹងដូចឧទាហរណ៍ដូចជានៅពេលដែលសម្អាតផ្ទះឬក៏នៅពេលរៀបចំតុអាហារពេលល្ងាចឡើង For example, they can take out the socks and do some matching. ជាឧទាហរណ៍គាត់អាចឲ្យជាសកម្មភាពដូចជាគូគង During dinner time, we can also talk about whether the water in the glass is full or empty or not, and whether the rice in the bowl is full or not. ដូចជាសកម្មភាពរៀនគណិតវិទ្យានៅធម្មតានៅពេលញ៉ាំអាហារពេលថ្ងៃត្រង់យើងអាចសួរកុមារដូចជាថានៅលើចានហ្នឹងមានបាយពេញឬក៏អត់ទឹកពេញឬក៏អត់អញ្ចឹងណា Finally, parents need to pay attention to the content of their maths talk. For example, if their children are already good at maths, they already good at counting, then they can talk with children about calculation. អញ្ចឹងសម្រាប់ចំណុចសារចុងក្រោយគឺមាតាបិតាត្រូវយកចិត្តទុកដាក់ចំពោះការអភិវឌ្ឍការអភិវឌ្ឍដោយប្រសើររបស់កុមារនៅពេលដែលគាត់និយាយពីគណិតវិទ្យាជាមួយកុមារឧទាហរណ៍ថាប្រសិនបើកុមារនឹងបកកាយគណិតវិទ្យាមានន័យថាគាត់អាចធ្វើជា accountant ឬក៏គណនេយ្យករហើយឲ្យគាត់នឹងធ្វើការគណនាលេខបាន There are also some implications for teachers. ហើយក៏មានសារអនុវត្តសម្រាប់គ្រូដែរ For example, teachers can talk more with children about maths during playtime as well as daily routines. ហើយបើសិនបើយើងជាគ្រូយើងអាចនិយាយជាមួយកុមារអំពីគណិតវិទ្យាក្នុងពេលដែលគាត់លេងសេរីនៅពេលឬក៏ពេលគាត់រស់នៅជាប្រចាំអញ្ចឹងសកម្មភាពប្រចាំថ្ងៃរបស់គាត់
Teachers also need to keep in mind that there are different aspects of children's maths proficiency, and they should use different activities to promote children's conceptual understanding, fluency, as well as positive attitudes. ហើយក្នុងនាមយើងជាគ្រូហ្នឹងយើងក៏ត្រូវដឹងថាកុមារម្នាក់ៗគឺមានសមត្ថភាពនៃការរៀនផ្សេងគ្នាហើយការយល់របស់គាត់ក៏មានលក្ខណៈផ្សេងៗគ្នាដែរអញ្ចឹងមិនអាចថាកុមារហ្នឹងគឺគាត់មានសមត្ថភាពគណិតវិទ្យាល្អដូចគ្នាអញ្ចឹងយើងត្រូវដឹងពីសមត្ថភាពរបស់កុមារដើម្បីធ្វើការផ្ដល់ជាសកម្មភាពឬក៏បញ្យល់គាត់តាមលទ្ធភាពរបស់គាត់នៃការយល់អញ្ចឹងណាគ្រូ Finally, teachers should consider the family background of their students and think of ways to support parents to create a stimulating maths learning environment at home. ហើយមួយទៀតគឺយើងត្រូវធ្វើការពិចារណាទៅលើប្រវត្តិនៃគ្រួសាររបស់កុមារនឹងដែរថាគាត់មកពីពពុះគ្រួសារបែបណាហើយត្រូវអាចជួយគាត់ឬក៏ជួយគ្រប់គ្រងកុមារនឹងក៏ដូចជាមេដានឹងដោយរបៀបណាដើម្បីបង្កើតឲ្យផ្ទះរបស់គាត់នឹងបង្កើតបរិយាកាសរៀនគណិតវិទ្យាដែលសមរម្យដល់កុមារ For example, teachers can tell parents what young children can learn during early years and what activities they can play with children at home to promote maths learning. ជាឧទាហរណ៍យើងជាគ្រូអាចណែនាំឬក៏បរៀនមេដារបស់កុមារផ្ទាល់ហ្នឹងពីរបៀបនៃការបរៀនកុមារនៅផ្ទះក៏ដូចជាការផ្ដល់ជាសកម្មភាពឲ្យកុមារធ្វើនៅផ្ទះហ្នឹងដើម្បីឲ្យគាត់ហ្នឹងមានការរៀនគណិតវិទ្យាកាន់តែប្រសើរ Next, I will talk about some common errors made by young children in maths. អញ្ចឹងសម្រាប់ចំណុចបន្ទាប់គាត់នឹងផ្ដល់ពីកំហុសទូទៅមួយចំនួនដែលកុមារធ្វើនៅពេលដែលគាត់រៀនគណិតវិទ្យា If you are a teacher, I think you may see some of these situations in your everyday teaching. អញ្ចឹងបើសិនបើយើងជាគ្រូយើងនឹងដឹងឬក៏ឃើញពីសកម្មភាពដែលជាកំហុសមួយចំនួនហ្នឹងនៅពេលដែលយើងបរៀនពួកគាត់ So first, we need to answer a question. Why is it important to learn about children's errors? អញ្ចឹងមុននឹងចូលដល់ខ្លឹមសារចំណុចហ្នឹងឥឡូវយើងមកសាកល្បងគិតនៃសំណួរមួយដែលគាត់សួរថាហេតុអីបានវាមានសារៈសំខាន់ដើម្បីដឹងឬក៏រៀនពីកំហុសរបស់កុមារ You may think that, oh, I just want to know what children can answer correctly. However, learning about children's errors is important because it can let you know what children are thinking. អញ្ចឹងយើងអាចគ្រាន់គិតថានៅពេលដែលបរៀនគាត់ហ្នឹងគឺគាត់គ្រាន់ចង់បានចម្លើយដែលត្រឹមត្រូវនៅពេលដែលគាត់ឆ្លើយហ្នឹងឯងប៉ុន្តែជាក់ស្ដែងវាមិនមែនអញ្ចឹងទេយើងត្រូវដឹងថានៅពេលដែលគាត់រៀនហ្នឹងដល់ជាចម្លើយអញ្ចឹងអត់ត្រូវអញ្ចឹងបើសិនបើអត់ត្រូវខុសអីអញ្ចឹងយើងអាចដឹងនៅពេលដែលគាត់ខុសហ្នឹងយើងអាចដឹងថាគាត់ហ្នឹងកំពុងតែគិតអីដែលធ្វើឲ្យគាត់បង្កើតជាកំហុសឬក៏គិតអត់ត្រូវហ្នឹងណា As a teacher, we need to teach children according to their abilities and teach in the zone of proximal development. អញ្ចឹងក្នុងនាមយើងជាគ្រូផ្ទាល់យើងត្រូវដឹងពីសមត្ថភាពរបស់កុមារផ្ទាល់ថាគាត់មានសមត្ថភាពបែបណាដើម្បីធ្វើការជួយគាត់ឲ្យតាមសមត្ថភាពនៃការអភិវឌ្ឍរបស់គាត់ I noticed that somebody has answered my questions in the chat box. Yeah, this is the main point. Support and help kids on time. We can support and help kids on time when we know the mistakes they make. អូខេអញ្ចឹងឃើញអ្នកគ្រូម្នាក់អ្នកគ្រូគាត់ឆ្លើយសំណួរផុសដរសាំដែរគឺនៅពេលដែលដឹងពីកំហុសរបស់កុមារគឺអាចគ្រប់គ្រងនិងជួយកុមារតាន់ពេលវេលាអញ្ចឹងនៅពេលដែលគាត់ថាត្រូវហើយចម្លើយនេះគឺចម្លើយដែលគាត់ចង់បានដែរ So we need to think carefully why children make mistakes. អញ្ចឹងយើងត្រូវគិតឲ្យបានមកចត់អំពីកំហុសដែលកុមារនឹងបង្កើតឡើង
There are two major sources of errors. The first one is carelessness. In other words, children know the concept, but they just make careless mistakes. អញ្ចឹងមានកំហុសឬក៏ error ចំនួន2មានថាប្រភពនៃ error ហ្នឹងទាំងកំហុសហ្នឹងដែលកុមារបង្កើតហ្នឹងមាន2ប្រភពគឺទី1តកតងនឹងការ The second តកតងនឹងការធ្វេសប្រហែសរបស់កុមារមានថាជាងការគឺគាត់ដឹងដែរប៉ុន្តែគឺគាត់ធ្វេសប្រហែសឬក៏បញ្ញាប់ឬក៏ធ្វើឲ្យរួចពីដៃអញ្ចឹងណាអាហ្នឹងក៏ជា error ឬក៏កំហុសដែរ In some situations, children have some misconceptions about the maths concept, and therefore they make serious mistakes. ហើយសម្រាប់កំហុសទី2គឺតកតងនឹងការយល់ច្រឡំណាគាត់អត់គឺគាត់យល់ខុសហើយណាធ្វើអាហ្នឹងគឺគាត់យល់ខុសប្រធានឧទាហរណ៍ថាប្រធានឲ្យធ្វើអញ្ចឹងប៉ុន្តែគាត់យល់ខុសពីប្រធានដែលផ្ដល់ឲ្យ First, let's talk about errors in counting. អញ្ចឹងយើងមកមើលកំហុសមួយចំនួនតកតងនឹងការរាប់លេខ How many squirrels are there? Can you tell me the answer in the chat box? អញ្ចឹងនៅលោកគ្រូសាក់មើលរូបនៅក្នុងនឹងមើលតើមានកំហុសចំនួនប្រមាណយើងអ្នកគ្រូអាចឆ្លើយនៅក្នុងប្រអប់សារបានចំនួនកំប្រុកដែលអ្នកគ្រូឃើញ Yes, 21. Correct. That's good. Many of you can tell the answer. Do you think children will get the answer easily? ជានៅក្នុងប្រអប់សារគាត់អ្នកគ្រូឃើញដាក់លេខ21គ្រប់គ្នាហើយនឹងត្រូវហើយអញ្ចឹងអ្នកគ្រូគិតមើលថាតើកុមារហ្នឹងគឺគាត់ងាយស្រួលរកចម្លើយដូចអ្នកគ្រូដែរឬក៏អត់ In fact, when they count the objects, they would sometimes make serious mistakes. ជាក់ស្ដែងសម្រាប់កុមារនៅពេលដែលគាត់រាប់ប្រហែលជាគាត់អាចបង្កើតជាកំហុសធ្ងន់ធ្ងរដែរនៅពេលកំឡុងពេលហ្នឹង For example, some kids may count like this: 1, 2, 3, 8, 5, 4, 9. The order of the numbers is totally wrong. អញ្ចឹងកំហុសជាឧទាហរណ៍កំហុសនៅពេលដែលគាត់រាប់លេខហ្នឹងគឺគាត់អាចរាប់ច្រឡំឬក៏គាត់រាប់ខុសណានៅលំដាប់ផុសលេខនឹងឧទាហរណ៍រាប់1 2 3មកដល់8គឺមានថាគាត់អត់ចេះអត់ដឹងលំដាប់ពេលអញ្ចឹងរាប់1 2 3 8 5 4 9ដល់ពេលរាប់ទៅចុងក្រោយគឺរាប់អត់ត្រូវហើយ Some kids may know how to count, but then when they reach 19, they do not know the next number is 20, and then they will get into another loop from 19, 10, 11, and then 12 again. សម្រាប់កុមារខ្លះគឺនៅពេលដែលគាត់រាប់ហ្នឹងអាចលំដាប់ហ្នឹងអាចត្រូវទៅពេលហើយរាប់ដល់មែនតែនដល់19ក៏អត់ដឹងអាលេខបន្ទាប់លេខ19លេខម៉ានក៏គាត់ច្រឡំមកលេខ10ហើយរាប់មកសារឡើងវិញចាស់ឡើងដល់11 12ឡើងវិញអញ្ចឹងណា In these two cases, children have careless mistakes or lack of understanding in number sequences. អញ្ចឹងសម្រាប់ឧទាហរណ៍ជាករណីហ្នឹងបានបង្ហាញថាកំហុសហ្នឹងគឺកើតឡើងនៅពេលដែលកុមារហ្នឹងធ្វើប្រហែសឬក៏គាត់អត់យល់ពីលំដាប់នៃលេខហ្នឹង For example, the order may be wrong like this, or they may sometimes skip count, which means that they will skip a number. ជាឧទាហរណ៍នៅពេលដែលគាត់រាប់ហ្នឹងគឺលំដាប់វាអញ្ចឹងឯង1 2 3តាមលំដាប់អញ្ចឹងមិនតែដល់ពេលគាត់រាប់គឺគាត់រាប់ម្លងលេខក៏ធ្វើឲ្យបង្កើតជាកំហុសដែរ Here you will see that this one children are likely to have a lack of understanding in number sequence, but for this one children may just make a careless mistake. យើងអញ្ចឹងដូចជាឧទាហរណ៍គាត់បង្ហាញនៅក្នុងនឹងអញ្ចឹងគ្រូនៅក្នុង slide នឹងដូចជាឧទាហរណ៍ទី1លេខ1លេខ4អញ្ចឹងមានថាគាត់រាប់ច្រឡំមានថា miss order ឬក៏រាប់អត់ត្រូវឯងហើយដល់ពេលករណីទី2គឺមានថាគាត់រាប់ម្លងលេខ Apart from number sequence,
Children may also make careless mistakes or have a lack of understanding in one-to-one correspondence. អញ្ចឹងកាលពីការរាប់ច្រឡំឬក៏រាប់ខុសនិងរាប់ម្លងហ្នឹងគឺ error មួយទៀតឬក៏កំហុសមួយទៀតគឺកុមារហ្នឹងគឺគាត់មានកំហុសធ្វេសប្រហែសឬក៏អត់យល់ពីការឆ្លើយតទូគ្នាមួយទៅមួយហ្នឹង For example, let me demonstrate the errors to you now. For example, they may count an object more than once, like this: 1, 2, 3, 4, 5, 6, 7, 8. និយាយជាឧទាហរណ៍គាត់បង្ហាញឧទាហរណ៍ថានៅក្នុងរូបហ្នឹងក៏ប្រុកនឹងតដែលគាត់រាប់1 2 3 4 5អញ្ចឹងគឺគាត់រាប់វត្ថុដែលតំណាងហ្នឹងរាប់ឆ្លំដែរកន្លែងហ្នឹង1 2 3ហ្នឹងប៉ុន្តែ3 4នៅកន្លែងហ្នឹងតដែលអញ្ចឹងអត់ទៅមុខទេទៅតែលេខអញ្ចឹងណាអញ្ចឹងក៏ធ្វើឲ្យគាត់បង្កើតជាកំហុសដែរ They may skip an object or count an object twice. អញ្ចឹងមានន័យថាគាត់ម្លងវត្ថុហ្នឹងហើយគាត់រាប់វត្ថុហ្នឹងតដែលលេខតដែល Some kids may even keep on counting, saying the number sequence even they have point to all objects. ហើយកុមារខ្លះក៏អាចskip មានន័យម្លងរូបហ្នឹងប៉ុន្តែគាត់នៅតែរាប់តដែល So, lastly, some kids have demonstrate a lack of understanding of cardinality. For example, they will say 1, 2, 3, 4, 5, 6, 7, and then how many in the first row, and then they will say 8. ខ្ញុំ slow យើងកុមារខ្លះគឺគាត់មានការច្រឡំឧទាហរណ៍រាប់1ដល់7ដល់ពេលសួរទៅថាមានកុមារគឺគាត់ថាមាន8 It is because the kids do not know that the last number in the sequence represents the total number of objects in the set. អញ្ចឹងមានន័យថាកុមារហ្នឹងគឺគាត់អត់យល់ពីគាត់នៅពេលដែលរាប់ដល់7គឺគាត់អត់ដឹងថាលេខ7ហ្នឹងបញ្ចប់ពេលអញ្ចឹងគាត់គិតថាអ្វីដែលអត់រាប់ហ្នឹងគឺជាលេខបញ្ចប់ So based on the types of mistakes made by children, we need to adopt different strategies. For example, if children do not know the number sequences, we can then use songs to help them to memorize the number sequence. អញ្ចឹងនៅពេលដែលយើងដឹងពីកំហុសរបស់កុមារដែលគាត់ធ្វើខុសហ្នឹងថាតើគាត់ខុសហ្នឹងដោយសារអីអញ្ចឹងហើយនៅពេលដែលយើងដឹងថាគាត់ខុសដោយសារអីយើងនឹងរកវិធីសាស្ត្រដោះស្រាយដែលត្រូវអញ្ចឹងឧទាហរណ៍ថាគាត់រាប់លេខអត់ត្រូវលេខទេ1 2ហើយ4អញ្ចឹងណាគឺគាត់រំលងលេខអញ្ចឹងយើងដឹងថាគាត់មានកំហុសបែបហ្នឹងអញ្ចឹងយើងដឹងវិធីសាស្ត្រជួយគាត់តែឲ្យគាត់ទិញឲ្យចាំឧទាហរណ៍1 2ហើយបន្ទាប់មកគឺ3មិនមែន4ទេអញ្ចឹងឲ្យគាត់ទិញឲ្យចាំអញ្ចឹងទៅនឹងក៏ជាវិធីសាស្ត្រក្នុងការដោះស្រាយដែរ If they don't know about one-to-one correspondence, we may ask them to help distribute objects. When they distribute, let's say distribute biscuits to the kids, 1 kid, 1 biscuit, and then 1 number. ជាឧទាហរណ៍នៅពេលដែលយើងសួរគាត់ផ្ទាល់អញ្ចឹងប្រហែលបើសិនបើគាត់ឆ្លើយអត់បានទេយើងអាចឲ្យគាត់ប្រើវត្ថុតំណាងរាប់ឧទាហរណ៍1ហើយដក1នឹងចេញរាប់បន្ត2 3អញ្ចឹងអាហ្នឹងក៏ជាវិធីសាស្ត្រដូចគ្នា When the children have demonstrate a lack of understanding of cardinality, we may ask children to give me a certain number of objects. For example, give me 10 candies, and then they would know that the last number is the total number. អញ្ចឹងឧទាហរណ៍មួយទៀតគឺបើសិនមកកុមារហ្នឹងគឺគាត់អត់ដឹងលេខសរុបនឹងម៉ែនេះយើងអាចឲ្យគាត់ធ្វើជាសកម្មភាពជាក់ស្ដែងឧទាហរណ៍ឲ្យកគ្រាប់10គ្រាប់អញ្ចឹងគឺគាត់រាប់ไปអញ្ចឹងអាលេខចុងក្រោយ10ហ្នឹងគឺតំណាងឲ្យស្គាល់គ្រាប់10គ្រាប់អញ្ចឹងគឺគាត់ដឹងពីរបៀបដោះស្រាយឬក៏ដឹងពីកំហុសក្នុងការដឹងចម្លើយត្រូវអញ្ចឹង Next, let's talk about errors in numeral writing.
how to write 34? អញ្ចឹង slide បន្ទាប់មកមើលពីកំហុសនៃការសរសេរលេខវិញជាងអ្នកគ្រូសាកសរសេរមើល44សរសេរមិន Some kids will write like this. Have you experienced that before? អញ្ចឹងវាអាចមានលេខអញ្ចឹងសរសេរខុសអញ្ចឹងណាទីហោ44ហ្នឹងអាចសរសេរបានច្រើនណាស់បើសិនមកយើងស្ដាប់ទៅវាអាចសរសេរ43អញ្ចេះឬក៏30ឬក៏30ហើយលេខ4ឬក៏3104អញ្ចឹងណាអ្នកគ្រូ For this one, children do not understand that they need to write from the left to the right. អញ្ចឹងគឺកុមារអាចសរសេរអញ្ចឹងគឺគាត់អាចសរសេរបែបហ្នឹងគឺការយល់មកគាត់គឺអាចសរសេរពីឆ្វេងទៅស្ដាំ For these two, they were saying that when they write 34, they need to write 30 first and then 4, or 3 and then 10 and then 4. So for these two, they do not understand that the position of the numbers tell something. អញ្ចឹងគឺគាត់អាចបង្កើតកំហុសមួយទៀតគឺគាត់អាចសរសេរលេខ30ហើយលេខ4ហើយមួយទៀតអាចសរសេរលេខ3ហើយលេខ10ហើយលេខ4អញ្ចឹងមានន័យថាលេខ304 3104ហ្នឹងគឺខុសហើយគឺមានន័យថាគាត់អត់ដឹងពីទីតាំងនៃលេខឬក៏លេខហ្នឹងឲ្យច្បាស់ទេគឺគាត់ស្ដាប់ទៅគួរតែសរសេរអញ្ចឹងណាគ្រូ Take this number as an example. Children need to understand that the 4 on the left represents 40 and 3 on the right represents 3. អញ្ចឹងតតកុមារនឹងដឹងថា43សរសេរមិន40តំណាងឲ្យលេខ4ពីមុខហើយលេខ43មានលេខ3ពីក្រោយអញ្ចឹងมันក៏អាចសរសេរត្រូវ How about errors in quantity comparison? Which box has more dots? អញ្ចឹងយើងមកមើលតកតងនឹង error ឬក៏កំហុសមួយទៀតតកតងនឹងការប្រៀបធៀបចំនួនអញ្ចឹងសំណួរសួរថាតើប្រអប់នឹងមានចំណុចចំនួនប្រមាណ I guess you know the answer. Both boxes had an equal number of dots. អញ្ចឹងគាត់គិតថាអ្នកគ្រូដឹងពីចំនួនចំណុចដែលមាននៅក្នុងប្រអប់ហ្នឹងឯងគឺវាមាន8ដូចគ្នា But young children may think that the one on the left has more because it looks longer. ប៉ុន្តែសម្រាប់កុមារប្រហែលជាគាត់អត់គិតដូចយើងឯងមាន8ដូចគ្នាគាត់អាចគិតថានៅខាងឆ្វេងដៃហ្នឹងវាមានច្រើនជាងដោយសារតែវាវែងជាង If your children make these kind of mistakes, you need to help them to learn how to use counting to tell the answer. អញ្ចឹងបើសិនបើកុមារមានកំហុសបែបហ្នឹងគឺគាត់ច្រឡំវែងថាមានចំណុចច្រើនគឺយើងត្រូវដោះស្រាយថាកែតម្រូវឬក៏ប្រាប់គាត់ថាមិនមែនវែងជាងមានន័យថាចំនួនច្រើនជាងគឺឲ្យគាត់រាប់ចំនួនដើម្បីដឹងថាមានចំនួនប្រមាណ In terms of numerical magnitude comparison, let's look at this example. អញ្ចឹងលើកក្រៅពីឧទាហរណ៍មុនហ្នឹងតកតងនឹងការប្រៀបធៀបចំនួនហ្នឹងយើងមកមើលឧទាហរណ៍មួយទៀត I once asked a child which number is bigger. Here are the numbers. The child told me that, oh, the two numbers are the same. ឧទាហរណ៍នៅពេលដែលគាត់សួរកុមារថាតើលេខ2ហ្នឹងថាមួយណាធំជាងអញ្ចឹងកុមារគាត់ឃើញហើយប្រាប់គាត់ថាលេខ2ហ្នឹងគឺប៉ុនគ្នា In this case, it can be seen that children do not understand the position of the numbers have a lot of meaning. អញ្ចឹងនៅពេលដែលកុមារឆ្លើយបែបហ្នឹងថាលេខហ្នឹងស្មើគ្នាឬក៏ប៉ុនគ្នាហ្នឹងមានន័យថាគឺគាត់អត់ដឹងពីលេខហ្នឹងឯងគឺគាត់មើលតែទំហំនៃលេខហ្នឹងគាត់បានដឹងពីលំដាប់នៃលេខថា30ទូជាង40អី Even though the two numbers
contain both 4 and 3, we should look at the numbers, the digit on the left, so as to determine which number is bigger. ថ្មីត្បិតតែលេខ2ហ្នឹងគឺមានលេខចំនួន2ដូចគ្នាមែនប៉ុន្តែយើងត្រូវមើលថាតើលេខភគ្គកុមារថាឲ្យមើលថាតើទីតាំងនៅខាងមុខហ្នឹងណាធំជាងឬក៏លេខណាធំជាងអញ្ចឹង So how about pattern making? When we ask children to do an red, green, red, green, red, green, some children may make a wrong pattern. អញ្ចឹងមកមើលតើតើនឹងកំហុសមួយទៀតការបង្កើតនៃការបង្កើតគំរូឧទាហរណ៍នៅពេលឲ្យកុមារដាក់គំរូឧទាហរណ៍ដាក់ឧបករណ៍សម្ភារៈនឹងពណ៌ក្រហមពណ៌បៃតងក្រហមបៃតងហ្នឹងកុមារជួនកាលពេលគាត់ដាក់ទៅគឺដាក់អត់ត្រូវទេ So why does it happen? First, children may not understand the teacher's instructions. អញ្ចឹងហេតុអីបានធ្វើឲ្យគាត់មានកំហុសបែបហ្នឹងទី1គឺដោយសារតែគាត់ហ្នឹងអត់យល់ពីការណែនាំរបស់គ្រូច្បាស់ Second, children may not understand the concept of pattern and do not know that a pattern will continue to repeat. ហើយទី2អាចមកពីកុមារផ្ទាល់ហ្នឹងគឺគាត់អត់យល់ពីគំរូនឹងហើយឬក៏អ្វីដែលត្រូវធ្វើនឹងបន្តឧទាហរណ៍ដាក់ពណ៌ក្រហមពណ៌បៃតងក្រហមបៃតងតាមលំដាប់អញ្ចឹងប៉ុន្តែគាត់អាចដាក់ក្រហមជាមានន័យថាគឺគាត់ដាក់ដដែលគឺអត់យល់ឬក៏គាត់អត់ច្បាស់ខ្លួនឯងអញ្ចឹង It is also possible that children have want to create their own pattern, and let's say, oh, I like green, so they just use green to create the patterns. ចឹងនៅពេលដែលគាត់បង្កើតនឹងជួនកាលគឺគាត់អត់យល់អញ្ចឹងហើយគាត់គិតតាមការគិតរបស់គាត់ឧទាហរណ៍ថាគាត់ឆ្លាញ់ពណ៌បៃតងនឹងchứគាត់ដាក់តែបៃតងអញ្ចឹងដដែលណាគាត់ដាក់តាមអ្វីដែលគាត់ចង់បានហ្នឹងគឺគាត់អត់ដាក់តាមគំរូដែលគេឲ្យគេដាក់ក្រហមបៃតងប៉ុន្តែនៅពេលដែលគាត់បង្កើតខ្លួនឯងគឺគាត់មើលតាមគំរូដែលមានស្រាប់ទេគឺគាត់ដាក់តាមគាត់ចង់បានខ្លួនឯង When we ask children to use red beads and green beads to create a necklace, it is also possible that children run out of materials to create the required patterns, and therefore they just use the red beads to create the necklace. ជួនកាលនៅពេលដែលគាត់ធ្វើហ្នឹងគឺគាត់អាសម្ភារៈដែលគាត់ធ្វើហ្នឹងគឺអស់អញ្ចឹងហើយដល់ពេលអស់អញ្ចឹងទៅគាត់អត់អាចដាក់តាមបានក៏គាត់ដាក់អ្វីដែលមានស្រាប់ឧទាហរណ៍អស់ពណ៌វាត្រូវពណ៌បន្តពណ៌បៃតងបន្តមានពណ៌បៃតងអញ្ចឹងគាត់ដាក់ក្រហមដែរអញ្ចឹងក៏អាចធ្វើឲ្យគាត់បង្កើតជាកំហុសដែរ Okay, let's talk about errors in shape naming. អញ្ចឹងចំណុចបន្ទាប់មកនិយាយគ្នាតទៅនឹងកំហុសនៃការដាក់ឈ្មោះរូបរាង Do you know what shape it is? Some kids will call it wrongly. អញ្ចឹងអ្នកគ្រូដឹងថារូបនឹងមានរូបរាងបែបណាអញ្ចឹងកុមារខ្លះក៏អាចនិយាយថារូបរាងរូបហ្នឹងគឺរាងមូល It is a ball, or we can call it a sphere. However, some kids will say, oh, this is a circle. អញ្ចឹងហ្នឹងវាដូចបាល់អញ្ចឹងប៉ុន្តែដល់ពេលកុមារគឺគាត់ថាវាជារូបកំពុងឬក៏ circle. So in this case, it can be seen that the kids mix up the names of the 2D and 3D shapes. អញ្ចឹងនៅពេលដែលគាត់ឃើញរូបបែបហ្នឹងមានថាគាត់ស្គាល់តែទីហោស្គាល់តែរូបកំពុងទេប៉ុន្តែដល់ពេលដាក់រូបអីផ្សេងមកមានលក្ខណៈបែបហ្នឹងគឺគាត់អាចថាត្រូវទេ We need to tell the children that when it is a 3D object, we have another names for the object. អញ្ចឹងយើងត្រូវដឹងយើងត្រូវខ្លួនឯងនៅពេលអ្នកគ្រូត្រូវប្រាប់នៅពេលដែលគាត់អត់ដឹងរូបច្បាស់ឧទាហរណ៍គាត់ដឹងតែរូបមួយប៉ុន្តែនឹងវាជារូប 3D យើងត្រូវប្រាប់ឈ្មោះថ្មីថាហ្នឹងវា 3D វាមានឈ្មោះផ្សេងទៀតមិនមែនហៅថាជាកំពុងទេ
Children may also make errors when describing locations. ហើយមួយទៀតកុមារអាចមានកំហុសនៃការប្រាប់ពីទីតាំង For example, the pen is under the table, but some kids may say it wrongly as the table is under the pen. មួយទៀតឧទាហរណ៍ការពិតទៅខ្មៅប៊ិចហ្នឹងនៅក្រុមតុកទៅពេលហើយកុមារក៏អត់និយាយចឹងគឺក៏អាចនិយាយបញ្ជាក់មកវិញគាត់ថាតុកនៅក្រុមខ្មៅតុកនៅក្រុមប៊ិចចឹងអានឹងក៏ជាកំហុសនៃការប្រាប់ទីតាំងដែរ They may know the meaning of under, but they cannot use a proper sentence to describe the location. គាត់អាចដឹងន័យថានៅខាងក្រុមហ្នឹងមិនប៉ុន្តែគាត់ប្រើអ្វីវត្ថុហ្នឹងខុសវិញគាត់អាចនិយាយមិនមែនប៊ិចនៅក្រុមតុកបែរជាតុកនៅក្រុមប៊ិចវិញ In this situation, teachers need to do demonstrations by using a correct sentence to tell the location. អញ្ចឹងនៅក្នុងករណីបែបនេះគ្រូគួរតែប្រាប់ឬក៏កែតម្រូវកុមារវិញថាតើកែតម្រូវឲ្យត្រូវវិញ So which line is longer? Can you tell me the answer in your chat box? 1 or 2? អញ្ចឹងមកមើលរូបទី2វិញអ្នកគ្រូអាចឆ្លើយសំណួរគាត់បានអត់ថាតើបន្ទាត់ណាវែងជាងគេបន្ទាត់ទី1ឬក៏បន្ទាត់ទី2 Some say 1. How about the others? 1 or 2? Yeah, many of you get the correct answer. 1 is longer than 2. អញ្ចឹងអ្នកគ្រូឆ្លើយនៅក្នុងប្រអប់សារហ្នឹងថាលេខ1ហ្នឹងវែងជាងលេខ2អញ្ចឹងចម្លើយត្រូវហើយ But for young children, they may think that the two lines are equal in length. ប៉ុន្តែសម្រាប់កុមារយើងវិញប្រហែលជាគាត់គិតដូចយើងឯងគាត់អាចគិតថាបន្ទាត់ទាំងពីរហ្នឹងគឺវាមានប្រវែងប៉ុនគ្នា It is because the two lines start at the same place and end at the same place. ដោយសារគាត់ឃើញថាចំណុចចាប់ផ្ដើមហើយនិងចំណុចបញ្ចប់ហ្នឹងគឺមានចំណុចប៉ុនគ្នា So we need to tell children that we need to make the line straight in order to do comparison. អញ្ចឹងយើងត្រូវប្រាប់កុមារវិញថាបើបែបហ្នឹងយើងត្រូវតែទាញអា line ដែលវាហ្នឹងឲ្យត្រង់មុននឹងយើងធ្វើការវាស់ So children may make errors in measurement. For example, they do not understand the concept of conservation and thinks that when water is poured from one bottle to another bottle, the volume change. Oh, sorry. Okay. Yeah. For example, when we pour the water from one glass to another glass, children may think that the volume has changed. អញ្ចឹងកុមារខ្លះគឺក៏អាចមានលក្ខណៈច្រឡំឧទាហរណ៍ការផ្ទេរទឹកពីកែវមួយទៅកែវមួយគាត់គិតថាទូកែវមួយទូកែវមួយធំអញ្ចឹងគាត់គិតថាទឹកហ្នឹងមានការផ្លាស់ប្ដូរដូចគ្នានៅពេលដែលយើងធ្វើការផ្លាស់ប្ដូរកែវ That when they compare the lengths of two objects, they may also forget to make the ends of two objects aligned. ហើយមួយទៀតកំហុសនៅពេលដែលគាត់វាស់គឺគាត់អាចអត់វាស់នៅពេលដែលវាស់វត្ថុពីរយ៉ាងហ្នឹងគឺគាត់អត់វាស់ប្រវែងបញ្ចប់របស់វត្ថុហ្នឹងហើយក៏អាចកើតជាកំហុសនៅពេលដែលគាត់វាស់ដែរ Finally, as shown in the example, they may also think that the two lines starting and finishing at the same place will have the same length, like this. អញ្ចឹងដូចជាឧទាហរណ៍មុននឹងដែរនៅពេលដែលដាក់អញ្ចឹងគឺក៏អាចច្រឡំថាប្រវែងវាដូចគ្នាទោះបីជាមួយត្រង់ក៏ដោយប៉ុន្តែនៅពេលដែលចំណុចដើមចំណុចបញ្ចប់នៅកន្លែងតែមួយគឺគាត់ស្មានថាវាមានប្រវែងស្មើគ្នា
So far, we have talked about different areas in maths made by young children. យើងមុននឹងយើងបាននិយាយគ្នាជាច្រើនតាក់ទងនឹងកំហុសដែលកុមារធ្វើនៅពេលដែលគាត់រៀនគណិតវិទ្យា It is important for us to use strategies to help children to learn from their errors. យើងហើយនៅពេលដែលយើងដឹងពីកំហុសដែលគាត់បង្កើតឡើងយើងគួរតែមានវិធីសាស្ត្រដើម្បីជួយកុមារឲ្យលើករៀនពីកំហុសរបស់គាត់ It is also important to think about effective strategies to help young children learn about maths. ជាវាមានសារៈសំខាន់មែនទែនដែលយើងត្រូវមានវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រដែលមានប្រសិទ្ធភាពដើម្បីជួយកុមារឲ្យគាត់រៀនគណិតវិទ្យាបានប្រសើរ Now I will introduce to you some playful maths activities. អញ្ចឹងគាត់នឹងធ្វើការណែនាំពីសកម្មភាពគណិតវិទ្យានៅក្នុងការលេងមួយចំនួន The first thing is maths board games. Can you tell me which of the following is better in promoting children's maths learning? 1 or 2. Type your answer in the chat box. អញ្ចឹងវិធីសាស្ត្រទី1ហៅថាការលេងហ្គេមនៅលើក្តារការលេងគណិតវិទ្យាលេងហ្គេមគណិតវិទ្យានៅលើក្តារអញ្ចឹងគាត់មានគំរូឧទាហរណ៍ចំនួន2ទី1និងទី2អញ្ចឹងគាត់សួរថាអ្នកគ្រូគិតថាមួយណាទី1ឬក៏ទី2មួយណាប្រសើរជាងអញ្ចឹងអ្នកគ្រូអាចវាយនៅក្នុងប្រអប់សារបាន In these games, children need to roll a dice and determine how many steps they can move on the path. អញ្ចឹងដូចជាឧទាហរណ៍ទី2ហ្នឹងគឺកុមារគឺគាត់រូបហ្នឹងគឺគាត់មានថាគាត់ត្រូវគូសហើយបន្ទាប់មកគឺគាត់ត្រូវមើលតាមហ្នឹងហើយគឺគាត់ត្រូវរាប់ថាតើមានចំនួនប្រមាណឬក៏អាចមូលទៅមុខបាន Many of you choose 2. I guess it's because it is quite funny, quite interesting to children. អញ្ចឹងឃើញអ្នកគ្រូភាគច្រើនគឺជ្រើសរើសលើទី2យកទី2អញ្ចឹងក៏គាត់ថាប្រហែលជាអ្នកគ្រូគិតថាវាមើលទៅរៀងសប្បាយហើយងាយស្រួលអញ្ចឹងណា However, there is evidence that some researchers have shown that the first one is better than the second one. ប៉ុន្តែការស្រាវជ្រាវអត់យល់ដូចយើងទេគឺបង្ហាញថារូបទី1ហ្នឹងគឺងាយស្រួលជាងរូបទី2 One in board game 1, the track is a linear track, so children know that the numbers towards one end is larger than the other. អញ្ចឹងដូចនៅក្នុងរូបហ្នឹងគឺជារូបបន្ទាត់ដូចបន្ទាត់ត្រង់អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងគឺកុមារនឹងដឹងហើយថាតើពីចំណុច1លេខ1ដល់2 2ដល់3អញ្ចឹងវាប្រវែងប៉ុណ្ណាហើយមួយណាប្រវែងជាក់ស្ដែងវាប៉ុណ្ណាវាគាត់ដឹងពីប្រវែងណាវែងជាងពីធម្មតាដល់ធម្មតាវែងជាងអញ្ចឹង For this one, it is a circular track. It is more difficult for children to understand how this one, which number is bigger. ហើយចំណែករូបទី2វិញគឺមើលទៅឃើញវាសប្បាយមែនប៉ុន្តែវាពិបាកក្នុងការឲ្យកុមាររៀនគណិតគឺគាត់ពិបាកដឹងថាលេខមួយណាលេខពីធម្មតាលេខណាដល់លេខណាវាមានប្រវែងប៉ុណ្ណាជាក់ស្ដែងដោយសារវារូបហ្នឹងគឺវាអត់ត្រង់ហើយគឺវាមានលក្ខណៈកាច់កោងអញ្ចឹងគឺជាគាត់ពិបាកក្នុងការដឹងពីប្រវែងជាក់ស្ដែងណា For board game, so this is another board game that I create. អញ្ចឹងមកមើលក្តារហ្គេមមួយទៀតដែលគាត់បង្កើតផ្ទាល់ខ្លួនឯង So here is the start and here is the goal. So 1, 2, 3, 4, 5, 6, 9, 10, and then 11, 12, 13, etc.
and so on. អញ្ចឹងដូចនៅក្នុងក្តារហ្នឹងបានបង្ហាញដូចចំណុចទី1ហ្នឹងគឺជាចំណុចចាប់ផ្ដើមហើយចំណុចលេខ100ហ្នឹងគឺជាចំណុចបញ្ចប់អញ្ចឹងដល់ពេលហ្នឹងយើងអាចរាប់ពី1 2 3 4 5ដល់10រហូតហែមករហូតមក When children's token stays in box 12, they would understand that 12 means 10 plus 12. ដូចជាឧទាហរណ៍នៅពេលដែលកុមាររាប់មកដល់លេខ12ហ្នឹងយើងនៅតាមរយៈក្តារហ្នឹងគឺក៏អាចដឹងថា12ហ្នឹងស្មើនឹងកន្លែងលេខ10ហ្នឹងមកបូកកន្លែងលេខ2ហ្នឹងអញ្ចឹងហើយมันវាស្មើនឹង12 Similarly, if they stay in 23, box 23, they would know that 23 consists of 2 tens and then 3. អញ្ចឹងដូចឧទាហរណ៍មួយទៀតបើសិនមកគាត់មកដល់ចំណុចលេខ23អញ្ចឹងគាត់នឹងដឹងថា23ហ្នឹងស្មើនឹងលេខ10កន្លែង1ដល់10ហ្នឹងចំនួន2ដងហើយស្មើនឹង20ហ្នឹងហើយមានកន្លែងហ្នឹងមានលេខ3នៅលើហ្នឹងទៀតអញ្ចឹងហើយมันវាស្មើនឹង23 So board games of this kind can help children understand the meaning of numerals as well as the relations between numbers. អញ្ចឹងដូចតាមរយៈឧបករណ៍ឬក៏ក្តារលេងហ្នឹងកុមារអាចដឹងពីចំនួនជាក់ស្ដែងនៃលេខហ្នឹងក៏ដូចជាទំនាក់ទំនងនៃលេខហ្នឹងថាហេតុអីបានវាលេខអញ្ចឹងហើយវាមានទំនាក់ទំនងមិន23វា23លេខហ្នឹងមែនប៉ុន្តែវាមានទំនាក់ទំនងមិនពី1ដល់10ចំនួនប្រមាណហើយ12ដងហ្នឹងហើយលេខ3នេះអញ្ចឹងឃើញ23ហ្នឹងហើយ Here you should notice that when children play the games, parents and teachers need to talk to children in order to help them learn more about maths. ទោះបីជាកុមារក៏អាចហ៊ានខ្លួនឯងបានក៏ដោយគ្រូហើយនិងមាតាបិតាគឺគាត់គួរតែនៅជិតកុមារដើម្បីធ្វើការពីឧបត្ថម្ភឲ្យកុមារហ៊ានបានកាន់តែប្រសើរ Otherwise, children will just play the game and do not recognize the relationship between different numbers on the board. បើមិនអញ្ចឹងទេជួនកាលគាត់អត់ដឹងពីហេតុផលឬក៏ទំនាក់ទំនងឬក៏សារប្រយោជន៍នៃការមានថាដឹងពីទំនាក់ទំនងនៃលេខនឹងហេតុអីវាអញ្ចឹងឯងអញ្ចឹងដល់ពេលមានមនុស្សធំនៅក្បែរអញ្ចឹងប្រាប់គាត់ទៅគាត់យល់ហើយ So there are 3 questions: what to teach, when to teach, and how to teach. អញ្ចឹងយើងមកមើលសំណួរសួរមាន3សំណួរដែលសួរតើនៅពេលដែលបរៀនគណិតវិទ្យាតើយើងគួរបរៀនពីអីហើយបរៀននៅពេលណាក៏ដូចជាបរៀនដោយរបៀបណា For example, you can ask children, "Oh, how do we call this number?" អញ្ចឹងឧទាហរណ៍កន្លែងលេខកត់ច្អូនហ្នឹងយើងអាចសួរកុមារថាតើអាលេខហ្នឹងហៅដោយរបៀបណាលេខប្រមាណអញ្ចឹង We can also ask children whether 33 or 23 is larger. យើងអាចធ្វើការប្រៀបធៀបសួរកុមារថាតើលេខ33ហើយនិងលេខ23ហ្នឹងតើមួយណាធំជាង You can tell children that, "Oh, 33 is farther away from the star, so it is larger." អញ្ចឹងយើងអាចប្រាប់កុមារថាដោយសារតែលេខ33វានៅឆ្ងាយពីលេខ1អាកន្លែងលេខចាប់ផ្ដើមនឹងអញ្ចឹងហើយវាមានប្រវែងវែងជាងលេខ23 You can also ask children, "Oh, I am now in 33. How many steps more do I need to go in order to reach 36?" អញ្ចឹងយើងអាចសួរកុមារថាឥឡូវយើងនៅអាយុ33ឆ្នាំហើយអញ្ចឹងនៅសល់ប្រហែលទៀតដល់អាយុ36ឆ្នាំអញ្ចឹង So this is about, so you can talk about number sequence, number names, as well as number relations. អញ្ចឹងតាមរយៈក្តារបង្ហាញហ្នឹងគឺយើងអាចដឹងអាចបង្ហាញកុមារពីចំនួនលេខក៏ដូចជាពីទំនាក់ទំនងនៃលេខហ្នឹង So regarding when to teach, we can ask children
to maths problems before they roll the dice. Sorry. When can we teach children? We can throw the dice and then ask children questions about that. អញ្ចឹងនៅពេលដែលយើងបរៀនយើងអាច through the what Okay. Okay. Never mind. So how to teach? We can also ask children a number of things. For example, we can ask children to move the token for the parent. Okay, we can ask children to guess the answer. Okay, yeah. Let's say I need to move 4. So how can we move 4? We ask the children to help us. អូខេអញ្ចឹងពីវិធីនៃការបរៀនកុមារអញ្ចឹងយើងអាចមានវិធីសាស្ត្រច្រើនដើម្បីបរៀនកុមាររៀនអញ្ចឹងយើងអាចមានវិធីសាស្ត្រដូចជាឲ្យគាត់ទៅដល់ចំនួន4អញ្ចឹងតើយើងសួរគាត់ថាចំនួនប្រហែល step ទៀតដែលទៅដល់លេខ4ហ្នឹង Sometimes the adult can also move the steps wrongly and ask the kids to help correct it. ហើយពេលខ្លះយើងអាចធ្វើពុតជារាប់ខុសអញ្ចឹងណាហើយដល់ពេលហ្នឹងឲ្យកុមារកែតម្រូវយើងវិញ Yeah. So this is about math sport games. អញ្ចឹងក៏បង្ហាញហ្នឹងវាជាហ្គេមគណិតវិទ្យានៅលើក្តារ How about card games? We can use card games to help children learn maths. ហើយមកឧទាហរណ៍ទី2គឺការប្រើប្រាស់កាតឬក៏កាតហ្គេមកាតគណិតវិទ្យាហ្នឹងតើយើងអាចប្រើកាតនឹងលេងដោយវិធីណា So card games like these may contain pictures of different quantities. អញ្ចឹងកាតហ្គេមហ្នឹងវាអាចមានរូបតំណាងនៅលើកាតហ្នឹង So we can use card games to promote young children's matching ability, quantity comparison, compare the magnitude of numbers, or ask them to count objects. ហើយតាមរយៈកាតហ្គេមហ្នឹងយើងអាចលើកមានជំនួយឲ្យកុមាររៀនគណិតវិទ្យាហ្នឹងតាមរយៈការគូផ្គងកាតការប្រៀបធៀបចំនួនការប្រៀបធៀបលេខហើយនិងការរាប់វត្ថុនឹង For example, let's say we can ask children which card represents 3. Pick up the cards immediately. អញ្ចឹងជាឧទាហរណ៍យើងអាចសួរកុមារថាតើកាតទាំងអស់ហ្នឹងមួយណាតំណាងឲ្យលេខ3អញ្ចឹងហើយឲ្យគាត់លើកកាតតំណាងលេខ3ហ្នឹងឡើង We can also ask children to select 2 cards that make up to 10 objects. អញ្ចឹងយើងអាចឲ្យកុមារឧទាហរណ៍លើកកាតគុំជួបគ្នាតើយកអាណាខ្លះដើម្បីដាក់មកបានចំនួន10អញ្ចឹង We can also distribute these cards to 2 groups, and each time one person gives a card and the other one needs to give out a card that has a greater number of objects. អញ្ចឹងឧទាហរណ៍មួយទៀតគឺយើងអាចបែងចែកកាតហ្នឹងឧទាហរណ៍ចែកគ្នាជាអ្នកពាក់កណ្ដាលអញ្ចឹងមកឲ្យកុមារបោះកាតនឹងលេខបៀអញ្ចឹងបោះឧទាហរណ៍កុមារទី1ហ្នឹងបោះលេខកាតទីមានរូបលេខ2អញ្ចឹងកុមារមួយទៀតត្រូវបោះកាតណាដែលមានលេខធំជាងលេខ2 We can also create some cards with numbers and then ask children to do matching. ហើយមួយទៀតយើងអាចដាក់កាតហ្នឹងឲ្យមួយមានលេខឲ្យមួយជារូបចឹងហើយបន្ទាប់មកកុមារគូផ្គងលេខជាមួយនឹងកាតរូបហ្នឹង So finally, we can also use maths table games to help children learn. ហើយឧទាហរណ៍មួយទៀតគឺយើងអាច
រៀបចំជា For เกม example, លេងតុបែបគណិតវិទ្យាឲ្យកុមារលេងបាន For example, we can create a football game using paper, and these children can can learn about spatial concepts. ហើយឧទាហរណ៍យើងអាចឲ្យកុមារបង្កើតជាกระดาษបាល់กระดาษបាល់ឲ្យកុមារលេងអញ្ចឹងហើយតាមរយៈការបង្កើតបាល់ឲ្យកុមារលេងហ្នឹងគឺគាត់អាចដឹងពីលំហឬក៏លំហនៅក្នុងទីកន្លែងហ្នឹងបាន For example, we can use board to create like this, and then ask children to kick the ball to the goal. អញ្ចឹងឧទាហរណ៍យើងអាចមានគូសកន្លែងមួយឧទាហរណ៍នៅលើក្តារអីអញ្ចឹងមកហើយបន្តនៅលើក្នុងថ្នាក់រៀនយើងនៅក្នុងថ្នាក់នោះអាចគូសរង្វង់ឬក៏ព័ទ្ធទំហំប៉ុណ្ណឹងអញ្ចឹងតាមជាក់ស្ដែងអញ្ចឹងមកហើយបន្តមកដាក់ដូចជាគោលមួយអញ្ចឹងឲ្យកុមារទាត់ឲ្យចូលកន្លែងគោលហ្នឹង So these can help children understand positional words and explore about spatial concepts. ជាងតាមរយៈគំរូនេះគឺកុមារគឺក៏អាចដឹងពីគោលដៅក៏ដូចជាលំហឬក៏កន្លែងដែលគាត់ទៅដល់ហ្នឹង So we can also do inquiry-based math activities. We can ask children a question, and then children need to conduct investigation and discover the answers. ហើយសម្រាប់ឧទាហរណ៍មួយទៀតសកម្មភាពដែលយើងអាចជំរុញឲ្យកុមារលេងបានរៀនគណិតវិទ្យាបានគឺសកម្មភាពដូចជាសកម្មភាពគណិតវិទ្យាបែបសួរគាត់ជាសួររបស់គាត់ឧទាហរណ៍យើងបង្កើតជាសំណួរដើម្បីសួរឲ្យគាត់កាន់តែបង្កើតជាសំណួរដើម្បីឲ្យគាត់គិតបានកាន់តែស៊ីជម្រៅជាងមុនអញ្ចឹងនៅពេលដែលយើងឃើញអញ្ចឹងហើយបន្តមកយើងជាទៅសួរដេញគាត់រហូតដើម្បីឲ្យគាត់គិតហ្នឹងគឺយើងអាចជំរុញឲ្យគាត់ហ្នឹងធ្វើការរុករកបន្ថែមដើម្បីស្វែងរកចម្លើយកាន់តែស៊ីជម្រៅជាងមុន For example, we can ask children to use 10 blocks to build a tall building. ជាឧទាហរណ៍យើងអាចប្រាប់កុមារឲ្យប្រើប្លុកប្រដាប់ផ្គុំមុខនឹងចំនួន10ដើម្បីធ្វើជាអគារខ្ពស់មួយ And then children need to compare which building is the tallest. អញ្ចឹងរួចនៅពេលគាត់កសាងរួចហើយយើងអាចឲ្យកុមារធ្វើការប្រៀបធៀបគ្នាថាណាគេធ្វើបានខ្ពស់ជាង So during the problem-solving process, we should use math language to interact with children. For example, when children are making the buildings, we can use the word tall, something like this. ហើយក្នុងពេលដែលយើងធ្វើការសួរហ្នឹងគឺយើងធ្វើការប្រើប្រាស់ភាសាគណិតវិទ្យាជាមួយគាត់ដើម្បីទៅទំនាក់ទំនងជាមួយគាត់ទីនៅពេលឲ្យគាត់កសាងអគារហ្នឹងគឺយើងអាចប្រើពាក្យខ្ពស់ឬក៏ប្រវែងអីហ្នឹងដើម្បីឲ្យគាត់ហ្នឹងដឹងពាក្យកាន់តែជឿ We can also engage children to practice the maths concept and language learned. For example, we can ask children to measure which building is taller. យើងសម្រាប់ចំណុចទី4គឺយើងគួរតែជំរុញកុមារហ្នឹងឲ្យធ្វើការអនុវត្តពីខ្លឹមសារដែលគាត់រៀនហ្នឹងឬក៏ភាសាដែលគាត់បានរៀនហ្នឹងមកធ្វើការអនុវត្តផ្ទាល់ហើយឧទាហរណ៍យើងអាចសួរគាត់យើងសួរពីការវាស់វង្កគាត់ឧទាហរណ៍ថាពេលគាត់ធ្វើហើយយើងមកសួរគាត់ថាតើគេមួយណាឬក៏ប្លុកមួយណាខ្ពស់ជាង So we can also
help children learn maths by having activities integrating maths with other areas of learning. ហើយក្រៅពីសកម្មភាពរៀនគណិតវិទ្យាដែលគាត់បានពណ៌នាមុនហ្នឹងយើងអាចបង្កើតជាសកម្មភាពផ្សេងៗដើម្បីបញ្ចូលគណិតវិទ្យានៅក្នុងផ្នែកនៃការរៀនផ្សេងៗរបស់កុមារផងដែរ For example, during physical activities, we can talk about maths concepts such as space and position. ជាឧទាហរណ៍នៅពេលដែលគាត់នៅក្នុងម៉ោងហាត់ប្រាណម៉ោងកីឡាហ្នឹងយើងអាចបញ្ចូលគណិតវិទ្យានៅម៉ោងកីឡាហ្នឹងឧទាហរណ៍សួរគាត់តាក់ទងពីទីតាំងឬក៏ទីកន្លែងអីអញ្ចឹង We can also let's say help children to we can also ask children to use physical actions to practice maths concept. For example, step on the ground 3 times and then they would do it. ឧទាហរណ៍ម៉ោងកីឡាឬក៏ម៉ោងហាត់ប្រាណហ្នឹងយើងអាចឲ្យកុមារធ្វើសកម្មភាពឧទាហរណ៍លោត3ដងជាមានន័យថាគឺក្នុងហ្នឹងគឺគាត់ធ្វើជាសកម្មភាពហាត់ប្រាណហើយគឺគាត់រៀនគណិតដូចគ្នា Maths and music can also go together. ហើយមួយទៀតគឺម៉ោងយើងអាចបញ្ជាម៉ោងគណិតវិទ្យានៅក្នុងម៉ោងតន្ត្រីបាន If the songs and rhymes are about maths, it can create positive feelings towards maths concept. តាមរយៈបទចម្រៀងក៏ដូចជាចង្វាក់នៃចម្រៀងហ្នឹងយើងអាចបង្កើតជាអារម្មណ៍វិជ្ជមានតាមរយៈគោលគំនិតនៃគណិតវិទ្យានឹងបាន A song about number sequence can also help children to remember better. ហើយចម្រៀងហ្នឹងក៏អាចជំរុញឲ្យកុមារហ្នឹងចងចាំភាពពិតនៃគណិតវិទ្យាបានដូចគ្នា Some songs also have some repeated words. In that case, children can explore about ABAB pattern or AAB pattern. ដោយសារតែចម្រៀងមួយចំនួនវាអាចមានការច្រៀងកន្លែងឆ្លងដែរដដែលអញ្ចឹងនៅពេលហ្នឹងកុមារក៏អាចដឹងពីលក្ខណៈនៃអក្សរកន្លែងហ្នឹងបានប្រហែលដង AB ដដែលហ្នឹង Maths and arts can also go together. For example, we can ask children to use the idea of pattern to create necklaces by having red, green, red, green. ហើយមួយទៀតតើតើនឹងគណិតវិទ្យាជាមួយនឹងសិល្បៈក៏យើងអាចបញ្ជាចូលគ្នាដែរឧទាហរណ៍ការបង្កើតគំរូនៃគំរូមួយអញ្ចឹងឲ្យកុមារដាក់ពណ៌មុននឹងអញ្ចឹងក្រហមខៀវហ្នឹងក៏អាចគាត់រៀនគណិតវិទ្យាក្នុងនឹងដែរ We can also ask children to use different shapes to create a picture. ហើយមួយទៀតយើងអាចឲ្យកុមាររៀនដូចជាបង្កើតជាដូចជារូបរាងណាឲ្យកុមារហ្នឹងបង្កើតជារូបរាងនៅក្នុងនឹងអាចអាហ្នឹងហៅថាជាសិល្បៈហើយនឹងគណិតវិទ្យាដែរ Maths and science are closely related to each other. ហើយមួយទៀតម៉ោងវិទ្យាសាស្ត្រក៏យើងអាចបញ្ជាម៉ោងគណិតនៅក្នុងហ្នឹងដោយសារគណិតហើយនិងវិទ្យាសាស្ត្រយើងអាចនិយាយថាវាមានទំនាក់ទំនងគ្នាទៅវិញទៅមក When conducting investigation, children can practice measurement, classification, comparison. នៅពេលដែលយើងធ្វើការសង្កេតមើលឬក៏ធ្វើរៀនពីការសង្កេតមើលសកម្មភាពវិទ្យាសាស្ត្រហ្នឹងកុមារអាចអនុវត្តនៅជំនាញនៃការវាស់ធ្វើការបែងចែកធ្វើការប្រៀបធៀបគ្នា We can have maths talk during different types of play activities. ហើយយើងក៏អាចធ្វើការនិយាយជាមួយកុមារហ្នឹងអំពីគណិតកំណុំពេលដែលគាត់ធ្វើសកម្មភាព
លេង For example, when playing with water, we can ask children to compare the amounts of water in different containers. អញ្ចឹងជាឧទាហរណ៍នៅពេលដែលកុមារនឹងលេងជាមួយទឹកយើងអាចធ្វើការសួរកុមារពីចំនួននៃទឹកនៅពេលដែលយើងដាក់នៅក្នុងរបស់ផ្ទុកនឹងផ្សេងៗនេះថាយើងអាចសួរគាត់ប្រៀបធៀបគ្នា We can also use the word full, empty, and heavy. ហើយក្នុងពេលនេះយើងក៏អាចសួរកុមារដែលប្រើប្រាស់ពាក្យពេញពាក្យទទេឬក៏ពាក្យធ្ងន់អីដើម្បីអភិវឌ្ឍភាសាគណិតវិទ្យារបស់គាត់បាន When children are playing with sand, we can also ask them to identify shapes or write numbers on sand. អញ្ចឹងឧទាហរណ៍មួយទៀតគឺនៅពេលដែលកុមារលេងជាមួយដីសាច់យើងអាចធ្វើការសួរកុមារតាក់ទងនឹងរូបរាងទម្ងន់ឬក៏ដងសីតេអីផ្សេងៗឬក៏តិចឬក៏ច្រើន We can also talk about which containers can hold more sand. យើងអាចសួរកុមារថាតើអាធុងឬក៏ឧបករណ៍ផ្ទុកនោះមួយណាច្រើនជាងឬក៏ធ្ងន់ជាងអញ្ចឹង When children are playing with blocks such as Legos, we can talk about shapes. We can ask children to classify the blocks into different categories. ហើយឧទាហរណ៍មួយទៀតនៅពេលដែលកុមារលេងជាមួយនឹងឧបករណ៍ផ្គុំឬក៏ប្លុកហ្នឹងយើងអាចធ្វើការសួរកុមារពីរូបរាងទំហំក៏ដូចជាធ្វើការវាស់ឬក៏ធ្វើការបែងចែក We can also ask children about quantities by asking them to tell the number of blocks they use to create a building. អញ្ចឹងកំឡុងពេលហ្នឹងនៅពេលគាត់លេងជាមួយនឹងឧបករណ៍ផ្គុំហ្នឹងយើងអាចសួរគាត់តាក់ទងនឹងចំនួនហើយអាចសួរគាត់ថាដើម្បីកសាងអគារនឹងបានតើត្រូវការឧបករណ៍ផ្គុំប្រដាប់ផ្គុំហ្នឹងចំនួនប៉ុន្មាន Finally, during role play, we can talk about money. We can talk about sorting and matching as well as time. ហើយមួយទៀតតាក់ទងនឹងកំឡុងពេលគាត់លេងបែប pretend ឬក៏លេងបែបធ្វើពុតថាឧបករណ៍នឹងស្អីធ្វើពុតជាអញ្ចឹងគឺយើងអាចសួរគាត់ដូចជាលុយពីទំហំពីពេលវេលាការគូបគងអីផ្សេងៗបាន For example, we can ask children to arrange objects in the order of increasing size. ឧទាហរណ៍យើងអាចឲ្យកុមារនៅពេលដែលគាត់លេងឲ្យគាត់រៀបចំឲ្យគាត់រៀបទៅរៀបវត្ថុហ្នឹងឲ្យតាមលំដាប់ We can help children to apply maths concept in daily life situations. ហើយយើងអាចឲ្យកុមារហ្នឹងធ្វើការអនុវត្តឬក៏យកខ្លឹមសារគណិតវិទ្យាហ្នឹងយកមកប្រើប្រាស់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់គាត់បាន Finally, we can use effective instructional and interactive strategies when teaching children maths. ហើយជាចុងក្រោយនៅពេលដែលយើងរៀនគណិតវិទ្យាយើងអាចប្រើវិធីសាស្ត្រមួយទៀតគឺការប្រើប្រាស់វិធីសាស្ត្រណែនាំគាត់ដែលមានប្រសិទ្ធភាពក៏ដូចជាយុទ្ធសាស្ត្រក្នុងការទំនាក់ទំនងជាមួយគាត់ One type of strategies is called sustained shared thinking strategies, which means that we ask children to share what they are thinking. វិធីសាស្ត្រទី1យើងអាចនិយាយបានថាជាវិធីសាស្ត្រចែកម្លែកនៃការគិតជាមួយគាត់មានថាយើងចូលរួមគិតជាមួយនឹងគាត់ដោយធ្វើការចូលរួមសួរគាត់និងចូលរួមជាមួយគាត់ជាប្រចាំ The teachers also share with children how they think when solving a maths problem. ជាឧទាហរណ៍គ្រូអាចចូលរួមគិតជាមួយនឹងកុមារនៅពេលដែលកុមារនឹងធ្វើការដោះស្រាយបញ្ហាគណិតវិទ្យានឹង And then the teacher can also ask children
to link the content of activities to their past maths experience. ហើយក្រៅពីចែករំលែកការយល់ឃើញរបស់គាត់ហ្នឹងគ្រូហ្នឹងក៏គាត់អាចធ្វើការផ្សារភ្ជាប់ខ្លឹមសារសកម្មភាពដែលផ្ដល់ឲ្យហ្នឹងជាមួយនឹងបទពិសោធន៍ជាក់ស្ដែងឬក៏សកម្មភាពដែលជាមួយនឹងការរស់នៅជាក់ស្ដែងបាន It is also important for teachers to provide examples and non-examples. Here is an example. What is circle? ហើយគ្រូក៏ត្រូវដឹងពីការផ្ដល់ជាឧទាហរណ៍ឬក៏មិនមែនជាឧទាហរណ៍ដល់កុមារដែរដើម្បីធ្វើឲ្យគាត់ហ៊ានស្រួលមានឲ្យកុមារហ្នឹងហ៊ានគណិតវិទ្យាកាន់តែស្រួលអញ្ចឹងដូចឧទាហរណ៍ដែលគាត់នឹងបង្ហាញនៅក្នុងហ្នឹងតើឧទាហរណ៍សួរថាតើមួយណាជាកំពង់មូល Children need to understand if the children can identify all these as circle, it means that they understand circle is not affected by its size and color. អញ្ចឹងនៅពេលដែលយើងសួរថារូបណាជាវងកុមារនឹងមើលហើយថារូបណាជាវងអញ្ចឹងគាត់នឹងដឹងថាវងមូលវាមិនមែនកំណត់តាមរយៈទំហំថាមួយណាធំជាងឬក៏ទូចជាងឬក៏តាមរយៈពណ៌ Also, we need to include some other shapes here so that we know whether children can differentiate circle from the other shapes. ហើយកំឡុងពេលយើងសួរហ្នឹងយើងត្រូវដាក់រូបផ្សេងៗដើម្បីនៅក្នុងនឹងដែរមានថាដាក់ក្នុងនឹងចូលដែរដើម្បីឲ្យកុមារហ្នឹងដឹងពីលក្ខណៈនៃរូបផ្សេងនៃរូបរាងផ្សេងទៀត Children need to tell that these are not circles. These are circles. Then we can ensure that children understand the concept of circle. ជាឧទាហរណ៍នៅពេលដែលដាក់អញ្ចឹងទៅគាត់នឹងដឹងថារូបណាជាវងហើយនៅរូបផ្សេងទៀតមិនមែនជាវងហើយគាត់នឹងដឹងថាមិនវងហើយរូបផ្សេងទៀតរូបអីអញ្ចឹងដែរ Finally, we need to create multiple representations of a concept. For example, all these are four. We can help children to understand concrete objects and then more abstract objects and then a symbol. ហើយវិធីសាស្ត្រមួយទៀតយើងអាចប្រើជាខ្លឹមសារដែលយើងផ្ដល់ឲ្យគាត់ហ្នឹងឧទាហរណ៍ខ្លឹមសារតំណាងឲ្យគាត់ហ្នឹងយើងអាចប្រើដាក់ជាចម្លើយឲ្យផ្ដល់ឲ្យគាត់កាន់តែច្រើនកាន់តែល្អអញ្ចឹងឧទាហរណ៍លេខ4អញ្ចឹងលេខ4វាអាចមានលក្ខណៈផ្សេងគ្នាអាចមានរូបនេះរូបតំណាងឃើញរូបតំណាងចេះដូចតុក្កតាអញ្ចឹងក៏4ហើយរូបចំណុចហ្នឹងក៏4គូអញ្ចឹងក៏ហៅថា4អារ៉ូម៉ាំងនេះក៏ហៅថាលេខ4ដែរអញ្ចឹងយើងព្យាយាមផ្ដល់ជាគំរូនៃខ្លឹមសារដែលយើងផ្ដល់ឲ្យហ្នឹងឲ្យបានច្រើនឲ្យគាត់ដឹងកាន់តែច្រើន Okay, now I will tell you some concluding remarks. យើងឥឡូវក៏មកដល់ចំណុចចុងក្រោយនៃសេចក្តីសន្និដ្ឋានរបស់គាត់ First, don't just focus on children's correct answer. We should also take note of the mistakes they make. ជាសន្និដ្ឋានទី1គឺយើងគំព្យាយាមផ្ដោតទៅលើចម្លើយត្រឹមត្រូវរបស់កុមារក្រៅពីចម្លើយត្រូវនោះយើងត្រូវកត់សម្គាល់ពីកំហុសដែលកុមារបង្កើតឡើង Second, we should keep in mind that the problem-solving process can be as important as the solutions. Even they can tell the correct answer, there's a chance that they use a wrong method. Okay. ទី2យើងត្រូវចងចាំថាដំណាក់កាលនៃការដោះស្រាយបញ្ហាហ្នឹងវាអាចមានសម្រាប់សំខាន់នៅក្នុងការដោះស្រាយប៉ុន្តែជួនកាលកុមារហ្នឹងគឺដោះស្រាយតាមវិធីអាចថាដោះស្រាយបានប៉ុន្តែវាមិនមែនចម្លើយត្រូវប៉ុន្តែគាត់ការដោះស្រាយហ្នឹងគឺអត់ត្រូវទេ Finally, developing positive
attitude is as important as developing procedural fluency. Therefore, we should not just force children to do a lot of practice. We should also make them enjoy maths. ហើយមួយទៀតគឺតកតងនឹងអាកប្បកិរិយាវិជ្ជមាននៅក្នុងការអភិវឌ្ឍគណិតវិទ្យារបស់កុមារគឺមានសារៈសំខាន់ណាស់ដែលធ្វើឲ្យកុមារនឹងមានភាពស្ទាត់ជំនាញគឺយើងមិនមែនមានថារៀនគណិតវិទ្យាតតែថាឲ្យកុមារនឹងធ្វើការអនុវត្តឬក៏គណនាឬគណនាទេប៉ុន្តែសូមបញ្ជាឲ្យកុមារនឹងរៀនគណិតវិទ្យាឲ្យគាត់នឹងរៀនពេញចិត្តឬក៏រៀនឲ្យបានសប្បាយ That's the end of my presentation. Hope you enjoy my presentation today. អញ្ចឹងឥឡូវមកដល់ចំណុចបញ្ចប់នៃការធ្វើបង្ហាញរបស់គាត់ហើយក៏សង្ឃឹមថាអ្នកគ្រូទាំងអស់គ្នាពេញចិត្តនៃការធ្វើបង្ហាញរបស់គាត់ If you have any questions, you can ask me now. ហើយបើសិនបើអ្នកគ្រូមានសំណួរអាចសួរគាត់បានមានកន្លែងណាអត់ទាន់ច្បាស់ឬក៏សំណួរអីអាចសួរគាត់បាន Yeah, thank you. So if there is no other question, I will pass the time to the host again. Thank you very much. Thank you. អញ្ចឹងបើសិនបើអ្នកគ្រូអត់មានសំណួរទេអញ្ចឹងអាចយើងអាចបញ្ចប់បានអញ្ចឹង Thank you, Dr. Sam. Thank you so much for your time and for sharing your knowledge with our Cambodian stakeholders and practitioners. Yeah, thank you. ជាងក៏សូមថាសាហិសូមថាអរគុណដល់ Dr. Sam ដែលគាត់ធ្វើបង្ហាញដល់អ្នកគ្រូនៅក្នុងថ្ងៃនេះ If you do not have any questions, I would like to share a couple of things before we would conclude our session. អញ្ចឹងមុនបើសិនបើអ្នកគ្រូអត់មានសំណួរអីទេអញ្ចឹងគាត់នឹងធ្វើការសរុបលើចំណុចមួយចំនួនឬក៏មានចំណុចខ្លះដើម្បីបង្ហាញអ្នកគ្រូ On behalf of the whole participants as well as the project team, we would like to pay special thanks to Dr. Sam for sharing your knowledge and wisdom with our participants. សម្រាប់អ្នកចូលរួមធ្វើនឹងក៏ការម្ដងទៅដល់ Dr. Sam សម្រាប់ការចែកម្លែកនៃចំណេះដឹងក៏ដូចជាឆន្ទៈក្នុងការចែកម្លែកនឹងដល់អ្នកគ្រូ And I am also thankful to our today's translators, Ms. Neek and Soksokom, for translating our speaker's talk. You're welcome. អញ្ចឹងក៏ថ្លែងអំណរគុណដល់អ្នកបកប្រែយើងដែរមានខ្ញុំហើយនិងលោកគ្រូសុខុមដែលធ្វើការបកប្រែនៅក្នុងថ្ងៃនឹង And I'm also grateful to one of our colleagues, Yana, for her technical support and facilitating the talk. ហើយក៏ថ្លែងអំណរគុណដល់កញ្ញាយ៉ាណាដែលនៅខាងសាកលវិទ្យាល័យហុងកុងនឹងដែលធ្វើការសម្របសម្រួលជួយខាងបច្ចេកទេស So once again, thank you all for your participation and your time. Thank you. អរគុណអ្នកគ្រូសម្រាប់ការចូលរួមនៅថ្ងៃនេះជាអ្នកគ្រូ Thank you. And we are looking forward to see you in our next workshop next month. យើងនៅមានសិក្ខាសាលានៅក្នុងខែបន្ទាប់ខែក្រោយទៀតអ្នកគ្រូ Thank you and bye-bye.